បានក៏លុំខ្វល់ខ្វាយអីដែរហ្នឹងហើយដល់ឲ្យបានទៅទីចំរួយអស់ហើយនោះនោះព្រះអង្គទៅរកកន្លែងស្ងាត់មួយមួយគឺជាទីមโนរម្យនៃប្រតិរបស់ព្រះអង្គដែលយ៉ាងក្រៃលែងយើងមើលទៅយើងឃើញតែលោកពិបាករួកន្លែងជ្រក់មានរួខ្នើយក៏មាននៅតាមគួលឈើនៅតាមរូងភ្នំក៏ប៉ុន្តែចំពោះចិត្តរបស់ព្រះអង្គវិញគឺគ្មានទទួលនៅសេចក្តីទុកអីដូចយើងនេះទេមែនអត់គឺលោកស្ងប់សែនស្ងប់តិចសែនតិចត្រង់ដែលមិនប្រកាន់នេះឯងនឹងយើងរៀនអញ្ចឹងណាយើងស្ដាប់យល់យើងយកទៅរៀននៅក្នុងជីវិតរបស់យើងទៅពីព្រោះយើងឃើញរាល់ថ្ងៃដែលតាមែនអត់តើយើងប្រកាន់ឬក៏យើងមិនប្រកាន់យើងសង្កេតលក្ខណៈរបស់ទាំងអស់នឹងប្រកបជាយើងទទួលនៅទឹកអមរិតអំពីប្រអស់របស់ព្រះអង្គបន្តិចម្ដងនឹងខ្ញុំបកណាខ្ញុំបានរតនីនៅវធនឹងមួយម៉ោងនឹងគឺខំប្រឹងដើម្បីតិជាហើយនឹងប្រកាសថាផ្លូវរបស់ព្រះអង្គនៅមានចាប់អារម្មណ៍ឲ្យប៉ុនពេលឥឡូវនេះកុំឲ្យកន្លងដោយលើកមុនទៀតណានឹងចង់ពេចដល់ព្រះគុណម្ចាស់គ្រប់ព្រះអង្គប្រពន្ធនឹងហើយនឹងដើម្បីដាស់តឿនខ្លួនឯងផងហើយនឹងជម្រាបដល់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ឲ្យយើងចាប់អារម្មណ៍ចំពោះផ្លូវរបស់ព្រះអង្គតាមសាសនារបស់ព្រះអង្គនៅមានកុំឲ្យខូចកុំឲ្យខកកុំឲ្យប្រះចាកដូចជាលើកមុនទៀតពីព្រោះកន្លងមកយើងខកច្រើនជាទីបំផុតហើយអត្មាភាពសូមចម្រើនពរលោកគ្រូដើម្បីនឹងបានឱកាសសាកសួរនៅសំណួរដែលអត្មាភាពឆ្ងល់អោវាបាឌីមកដែលព្រះអង្គសម្ដែងថាមិនមែនជាសមណៈមិនមែនជាបុព្វជិតឡើយតើនៃសេចក្តីទាំងពីរនេះនៃយ៉ាងណាសូមឲ្យលោកគ្រូជួយបកស្រាយដោយសេចក្តីអនុគ្រោះដូចកូនចាស់លើកចំណុចបន្តិចមកអូមានខ្លោងក្លៀអីមកតាមប្រអស់របស់ព្រះអង្គតាមអបាទបាទឯមកហ្នឹងគឺព្រះអង្គទួសំដែងបុគ្គលណាដែលនៅសម្លាប់ណាឬក៏បៀនដល់សត្វដតីគឺមិនមែនជាសាមណៈមិនមែនជាបុគ្គលចិត្តមិនអញ្ចឹងក៏គុណថាណាណាត្រូវស្រង់សួរនឹងត្រូវសង់ស្រួលយកខ្លោងក្លៀនឹងមកនឹងបានហ្នឹងបើនៅបៀននៅបៀនសត្វនៅសម្លាប់សត្វណាដូច្នោះជាសមណៈដែរហ្នឹងពីព្រោះសមណៈនៅក្នុងទីនេះឬបុព្វជិតនៅក្នុងទីនេះគឺសំដៅយកសមណៈនៅក្នុងសាសនារបស់ព្រះអង្គមែនហ្នឹងមែនទៅរកសាសនាដទៃទេណ
សមណៈសមណៈនៅក្នុងទីគឺអ្នកដែលមានចិត្តស្ងប់ហ្នឹងគឺអ្នកដែលមានចិត្តស្ងប់ស្ងប់អីគឺវាស្ងប់អំពើអកុសលអស់ហើយណាវាស្ងប់នៅទុច្ចរិតអស់ហើយវាស្ងប់នៅកិលេសអស់ហើយហើយបើសិនជាវាអត់ស្ងប់ទេដូចជាទៅទៅឈ្មោះជាមួយនឹងសមណៈយ៉ាងម៉េចពីព្រោះសមណៈនេះគឺជាឈ្មោះឬក៏ជាសភាវៈសមណៈនេះជាឈ្មោះឬក៏ជាសភាវៈអូអញ្ចឹងបើដូចជាឧបាសកយើងហៅថាអូឧបាសកឧបាសកនឹងជាឈ្មោះឬក៏ជាសភាវៈព្រោះវាជាឈ្មោះតាគន្ធជាឈ្មោះចំពោះអីជាឈ្មោះរបស់សភាវៈហើយអាសភាវៈពេតនោះដែលជាឧបាសកនោះគឺសភាវៈផ្សេងនោះទេគន្ធអាឧបាសកនោះគឺជាឈ្មោះតាដល់តនេះអញ្ចឹងណាគឺជាឈ្មោះរបស់សភាវៈពេតនោះដែលព្រះអង្គថាអង្គសភាវៈនឹងហៅថាឧបាសកយល់ទេអញ្ចឹងណាហ្នឹងហើយសមណៈក៏ដូចគ្នាដែរវាគ្រាន់តែជាឈ្មោះរបស់សភាវៈតាគន្ធេសភាវៈដែលឈ្មោះថាជាសមណៈគឺសភាវៈដែលឈប់ធ្វើបាបឃើញទេដែលឈប់ធ្វើបាបគឺជាសភាវៈដែលដល់ព្រមទៅដោយកុសលគឺជាសភាវៈដែលធ្វើខ្លួននឹងឯងឲ្យបរិសុទ្ធអានឹងឯងគេហៅថាសមណៈដែរនឹងហើយក៏វាទៅតាមលំដាប់នៃសមណៈនឹងទៀតអញ្ចឹងតែហើយដល់តែឈ្មោះថាសមណៈដល់តែវាអត់មានធសមណៈកើតឲ្យហៅសមណៈកើតដែរអត់កើតបើគ្រាន់តែហៅក៏ត្រឹមហៅតែឈ្មោះតែតោះនេះអញ្ចឹងឧទាហរណ៍ដូចយើងហៅថាចៅឈ្មោះឬក៏សភាវៈគន្ធអសភាវៈចៅគឺសភាវៈអីចៅល្អហ្នឹងហើយគឺអសភាវៈណាដែលទៅលួចយកអីវាបានគេអាបានអីចឹងខណៈដែលលួចខណៈដែលលូកដៃទៅលួចគេខណៈនឹងមានចិត្តដែរបាទមានចិត្តលោកទៅយកអីវ៉ាន់គេបានដែរអត់ទេមិនចឹងអាចិត្តដែលធ្វើឲ្យដៃលោកហ្នឹងលោកទៅយកអីវ៉ាន់គេហ្នឹងអាចិត្តហ្នឹងឲ្យចិត្តអាចិត្តដែលកើតមកកាលណាអត់មានចេតសិកកើតបានដែរអញ្ចឹងវារួមជាមួយនឹងចេតសិកទៀតសិតតែចោលចេតសិកចោលចិត្តចោលចេតសិកអារូបដែលមិនដឹងអីនេះអារូបដែលមិនដឹងអីឈោទៅចាប់អីវោយយវ៉ាន់គេចោមចោលចោលដែរទេខ្ញុំជាធាតមិនដឹងមិនដឹងអីក៏ដោយព្រោះនេះឯងរួមជាមួយនឹងគេអញ្ចឹងទាំងចិត្តទាំងចេតសិកទាំងរូបឈ្មោះថាចោលត្រង់នេះទៅយោអីវ៉ៃវ៉ាន់គេអានឹងគឺជាសភាវៈតែតនហ្នឹងអញ្ចឹងអានេះគឺជាសភាវៈក៏តែដល់បញ្ញត្តិព្រះអង្គដាក់ឈ្មោះថាចៅអញ្ចឹងទៅតែតននេះយល់បានទេអញ្ចឹងហើយសមណៈហ្នឹងអញ្ចឹងហ្នឹងដូចគ្នាអញ្ចឹង
អញ្ចឹងបានជាខ្ញុំច្រើនតែបញ្ជាក់ថារឿងអ្នកស្ដាប់នៅពធយើងថាអ្នកស្ដាប់អាហ្នឹងនិយាយឈ្មោះទេណាគំតេអ្នកស្ដាប់មែនទេអ្នកណាសភាវៈសភាវៈនោះទេដែលអ្នកស្ដាប់នោះនោះឯកណ្ដាយើងគាត់ណថាទៅឲ្យតែអង្គុយស្ងៀមសលឹងមកអ្នកសំដែងអញ្ចឹងទៅយើងថាអ្នកស្ដាប់អញ្ចឹងទៅគំតេតាមពីក្ដីពេចអ្នកដែលស្ដាប់ផងគឺសភាសភាវៈណាប់តោះណោះណាដោយអ្នកបរិភោគអាហារគេថាខ្ញុំអ្នកហូបខ្ញុំអ្នកឆានខ្ញុំអ្នកពិសាគំតេតាមពេចអ្នកណាសភាវៈសភាវៈឆានសភាវៈបរិភោគមែនហ៎ហើយជួយមើលសភាវៈនឹងយ៉ាងម៉េចអត់ហ៎ឥឡូវចាប់ឆានណែណាចាប់ឆានណែមិនដើរមកចេញមកពីកត់មកឬក៏ចេញពីណាទៅមិនទៅរកកន្លែងថាហ្នឹងមិនចឹងអាពេលដើរមកហ្នឹងមានចិត្តដែរអាហ្នឹងហ្នឹងចិត្តឆានហ្នឹងហ្នឹងចាដើរមកហើយលើកជើងលើកដៃហើយគួយពេនផ្ដេញហ្នឹងមានចិត្តទៀតដែរមានគាត់តែអាចិត្តពេនផ្ដេញអាចិត្តដើរដូចគ្នាដែរអត់ដូចគ្នាផ្សេងគ្នាមែនទេអង្គុយពេញភ្នែកហើយនៅពេលហ្នឹងបិទភ្នែកអីបើកភ្នែកមែនទេមើលឃើញអីទៅអស់ហ្នឹងសិតតែសភាវៈហូបហ្នឹងនៅក្នុងនឹងមួយរឿងហូបហ្នឹងហ៎ដល់ទៅពេលកាន់សិលព្រាមានចិត្តដែរអាចិត្តមើលមកហូបហ្នឹងអាចិត្តកាន់ទៅព្រាដូចគេដែរផ្សេងគ្នាទៀតហើយដល់តែអាកាន់ហើយអាយល់ទៅព្រាទៅដួសសឡនោះអាដួសសឡនឹងអត់ចិត្តដួសបានដែរអត់ទេហើយដល់ដួសបានហើយលើកមកញួលមាត់បើអត់មានចិត្តញួលបានដែរតែអាចិត្តដែលដួសនឹងអាចិត្តញួលដូចគេដែរសឹកតែផ្សេងគ្នាទាំងអស់ហើយដល់តែអាចិត្តនៅខណៈដែលដកអាលិព្រេពីមាត់មកវិញបើអត់ចិត្តដកបានដែរហើយអាដកនឹងចិត្តពីមុនដែរសឹកតែថ្មីទាំងអស់កើតអំពី8បច្ច័យហើយដល់ដកផុតហើយអាផ្គៀមហាគឹបគឹបនេះនោះមានចិត្តវាហាកើតដែរឃើញទេបើអត់ចិត្តសង្កត់អាហារនឹងបែកដែរហើយអាដាតកលឿចុះកលឿឡើងអាទឹកមាត់បាញ់ជ្រោចជ្រោចជ្រោចនៅពេញមាត់នឹងឯងដើម្បីធ្វើឲ្យអាហារនឹងវាមានល្អិលទៅដើម្បីលេទៅស្រួលអីទឹកមាត់វាចេញវាចេញលមូអាហារនឹងទាំងអស់ហ្នឹងបើសិនតែខ្ជាមកវិញគេលេតទៅវិញដែរតែយើងក៏អត់ហ៊ានលេតដែរមែនទេហើយសិតតែជីចិត្តទាំងអស់មែនទេហើយដល់តែអណ្ដាតនឹងវាដឹងរស់ដឹងអីអីទាំងអស់ជីវហាវិញ្ញាណកើតអីអីហ្នឹងយើងដែរសិតតែរឿងសភាវៈក៏ប៉ុន្តែដល់និយាយបញ្ញត្តិថាគុណម្ចាស់ឆានលោកតាលោកយាយបរិហូបអានឹងគឺជាពាក្យបញ្ញត្តិទៅលើសភាវៈបរមត្តក៏ប៉ុន្តែទិសដៅនៅក្នុងពុទ្ធសាសនាដែលព្រះអង្គទ្រង់សម្ដែងព្រះអង្គទ្រង់សម្ដែងអំពីសភាវៈបរមត្តទាំងអស់សូម្បីតែសិលក៏ជាសភាវៈបរមត្តសូម្បីតែសង្រួមអិន្ទ្រីក៏ជាសភាវៈបរមត្តសូម្បីតែការស្ដាប់ដោយពធគឺសិតតែជាសភាវៈបរមត្ត
សូម្បីតែការដើរសូម្បីតែការអង្គុយសិតតែសភាវៈបរមត្តទាំងអស់បើអត់មានសភាវៈបរមត្តទាំងអស់នឹងទេគឺអត់មានរឿងរ៉ាវអ្វីទាំងអស់នៅក្នុងលោកសន្និវេសនេះទោះជាស្អីក៏អត់មានដែរក៏ប៉ុន្តែដោយសារមានសភាវៈបរមត្តដែលវាប្រព្រឹត្តទៅតាមបច្ច័យរវាងធាតុដឹងហើយនឹងធាតុមិនដឹងក៏វាមានបញ្ញត្តិថារឿងរ៉ាវនេះនេះអញ្ចឹងរឿងរ៉ាវនេះនេះអញ្ចឹងក៏ប៉ុន្តែសរុបមកប្រមូលមកសរុបទាំងអស់មកវាចូលនៅក្នុងសភាវៈចិត្តសភាវៈចេតសិកសភាវៈរូបតាមតនេះអញ្ចឹងអានឹងអញ្ចឹងនៅគុណចាអញ្ចឹងគុណចាបាត់ឆ្ងល់ហើយនៅនឹងទៅចុះដូច្នោះកាលណានៅមានសភាវៈសំឡាប់ហើយសភាវៈសំឡាប់នឹងមិនអាចហៅថាសមណៈបានទេវាតលសភាវៈសង្រួមសភាវៈឈប់ធ្វើបាបសភាវៈដល់ព្រមទៅដោយកុសលសភាវៈដែលញាំងនៅចិត្តសន្តាននឹងឲ្យផលផងអានេះបានឈ្មោះថាសម្មាសមណៈនឹងចឹងណាគុណចាណានឹងឲ្យយល់ចឹងនឹងគុណចាមានត្រូវការសួរដែរមាននិមន្តគុណចាណានិមន្តអីលោកតាលោកយាយមានត្រូវការសួរអីទេនិមន្តគុណចាគុណណាគុណឆក្រនៃក្រនតែប្រគុណម្ចាស់យោសិក្ដីទាំងអស់នឹងនិយាយអំពីរឿងអតីតបច្ចុប្បន្ននិងអនាគតទៅប្រគុណម្ចាស់អាចយល់បានពីព្រោះអីពីព្រោះរូបមន្តនឹងគឺរូបមន្តនៅក្នុងបដិចៈសមុបាទគុណប្រគុណម្ចាស់នៅក្នុងអតីតបើអត់មានអវិជ្ជាទេបើអត់មានអវិជ្ជាទេតើមានតណ្ហាដែរបើសិនជាអត់មានតណ្ហាទេមានអវិជ្ជាដែរឃើញទេចាំមើលកុំចាក់បើសិនជាអវិជ្ជាអស់ទៅរលត់ទៅមិនមានសេះសល់ដូច្នោះសង្ខារដូចជាអភិសង្ខារកើតឡើងព្រោះអវិជ្ជាអស់ទៅមានដែរអត់ដូចេះសង្ខាររលត់មិនមានសេះសល់ព្រោះការរលត់ទៅនៃអវិជ្ជាអញ្ចឹងនាមនឹងរូបរលត់ដែរឃើញទេកូនចានាមនឹងរូបត្រូវរលត់វិញ្ញាណត្រូវរលត់សលាយតនៈត្រូវរលត់ភាសៈត្រូវរលត់វេទនាត្រូវតែរលត់អាហ្នឹងឃើញវារលត់ហើយបើវារលត់ទាំងអស់នឹងហើយមានតណ្ហាដែរ
ឃើញទេវាអត់មានហ្នឹងកូនចាអានេះយើងថាអវិជ្ជាជាឬគល់នៃតណ្ហាតណ្ហាចឹងនិយាយអំពីរឿងតណ្ហាមកវិញនៅពេលដែលតណ្ហារលត់អស់ទៅនោះទាំងឬគល់អីទាំងអស់គឺតណ្ហាហ្នឹងវារលត់អស់ហើយដូចជាឧបាទានកើតឡើងព្រោះតណ្ហាឧបាទាននឹងកើតឡើងបានដែរអត់បានហើយបើឧបាទានមិនមានភពមានដែរកម្មភពក៏អត់ណាពុណៈភពក៏អត់ដែលយើងហៅថាឧបបតិភពនោះពុណៈភពនឹងក៏អត់ឥឡូវនេះខ្ញុំពុសាមកប្រើពាក្យពុណៈភពដើម្បីឲ្យយើងនឹងវាធ្លាប់បានលឺអញ្ចឹងទៅចាំបើនិយាយឧបបតិភពហើយដល់មិនសូវនិយាយពុណៈភពឬក៏ពុណៈភវៈនៅក្នុងពគាថាគឺព្រះអង្គសម្ដែងដោយច្រើនពាក្យនឹងឧបបតិភពមិនសូវជាព្រះអង្គសម្ដែងវិញទេក៏ប៉ុន្តែយើងច្រើនតែចាំតែពីរឿងឧបបតិភពនៅក្នុងព្រះត្រៃបិដកឬក៏នៅក្នុងពគាថារបស់ព្រះអង្គគឺព្រះអង្គច្រើនតែប្រើពុណៈភវៈពុណៈភវេពុណព្ភវោពុណព្ភពឬក៏ពុណព្ភវៈណាវាត្រូវជាមួយនឹងឧបបតិភពនឹងដូច្នោះកម្មភពហើយនឹងពុណព្ភពនឹងឯងត្រូវអត់មានហើយកណាអត់មានមានជាតិដែរកណាអត់មានជាតិដូច្នេះមានជារានឹងមរណៈដែរអត់មានទាំងអស់អញ្ចឹងអវិជ្ជាក៏អត់មានដែរអញ្ចឹងតណ្ហានឹងវាជាមូលនៃអវិជ្ជាអវិជ្ជាតែប៉ុណ្្នឹងឯងគុណចាស់គុណចាស់គិតតាមរូបមន្តហ្នឹងទៅរីកគុណចាស់ឆ្ងល់យ៉ាងម៉េចទីគុណចាស់ក្រានិមន្តគុណចាស់និមន្តនិមន្តក្រានិមន្តគុណចាស់កណាអញ្ចឹងក៏បានប៉ុន្តែខ្ញុំកណាចង់បញ្ជាក់ពីរឿងចំពោះចិត្តរបស់យើងចិត្តដែលកើតមកវាតតមុនរលត់ដែលចិត្តណាកើតឲ្យមុនអត់រលត់ទេហើយកណាចិត្តដែលវាមុននឹងដែលវាកើតឡើងវាជឿកើតវាមានការស្រឡាញ់អីណាមួយចឹងទៅបានវាញ៉ាំងឲ្យចិត្តកើតក្រោយនឹងវាមានការតោះនឹងកើតឡើងហើយព្រះអង្គទ្រង់សម្ដែងជារូបមន្តនឹងគឺព្រះអង្គទ្រង់សម្ដែងអញ្ចឹងគឺព្រះអង្គទ្រង់សម្ដែងថាសេចក្តីស្រឡាញ់នេះមួយសេចក្តីពេញចិត្តនេះមួយហើយនឹងសេចក្តីសុខនេះមួយរមែងបៀតបៀនរមែងបៀតបៀននៅបុគ្គលដែលប្រ
mà đói à róm để mình chỉ tì sờ lánh nâng đói à róm để mình chỉ tì bình chất nâng đói à róm để chết tục nị ảnh nâng bọn trông xâm đánh rụt vô muôn nâng cồn chả vì bố ca đệ chôn lưu ở tiê hô cho ra nâng chả chôn lưu thả ca đệ miên ta ai cha tại muối à ao chắn đôi khi mình chỉ to ít chật dương và màn để mới nói nên là còn lại ấy còn còn lại tới còn lại tới hay có bao tới có vúa viết viện mò tiệt màu đôi khi mình ban tình nức nía vì rướng à tham ấy ấy nà tiệt tiếp đôi miếng té miếng tay mùi nè à ao chắn nâng á miếng là mùi còn té đôi tay cào nó với miếng là à tham ấy mùi màu nè cả na à tham ấy nâng trôi máu à cha nâng nhà mày nào đôi giờ à đi về là hai à đi về mình xóm mình đấy về trôi là đường nâng bạn là về trôi là mình xóm thấy đây đây mình xóm cho mui nâng à mui cha nâng mau về người mau về à tham ấy nâng về trôi màu về mau rục về mau rục riêng chết nâng ấy tập toàn nâng chân đó chứng rương rương trường po khả năng bị cầm bung to à vậy là mối khả năng nâng trong này gì khả năng nâng nâng men lô phép từ cao trường mũi nâng tô xa nâng về miền thế về men trong gì như thế này khả năng nâng để thưa áo miền cá chóp nơi à vậy là mùi à nâng chân à mới đôi chỉ bằng nhà bò sực cả tê rì để cho một cái thoại mình cùng tu xả su đạo bình đạo miền bờ phí bò bê bò ăn đó chum ra này bò pu mình nuốt nâng bò pu tê và đa bộ phụ nế, bộ phụ còn thúc tương lai tên tệ mình phát ná phí nâng khí nê tế mình phát ná đảm bấy chong phí nâng khí nê đảm bấy bật tu khí nê đảm bấy đạc ác nha đo khí nê nâng khí nê mình phát ná đảm bấy biệt biên đo khí nê tế có vấn tế về nơi tệ miền phí vì nơi tại miền ác nhà đòi khné nặng khné vì nơi tại biết biến vì nơi tại vật tú đòi khné nặng khné bỏ biết tổ ông đòi chấm ra này ta miền thọ vậy để chỉ cương rụp rớt miền thọ vậy để chỉ hết miền thọ vậy để chỉ phải trái để nhắn thọ tổ ông nâng ói vật phải từ dạng nâng bán tổ ông trong sâm đanh thà cư miền y xá nâng máy chả để gì nè miền y xá nâng mạch hạ rì dịa hãy khi ông bị vô lại y xá giang mạch à miền tập hiệp chùm này hãy à hiệp chùm này nâng kê nệ đọt tây nước màu vì ấy à hiệp chùm này nâng nệ đọt tây nước màu vì ấy màu ông bị khơ nhỏ là bó nâng kê bản mình đó ở chỗ bà là bọn nâng bàn mà lơ khuôn ánh cho này anh đây
ឬក៏របស់នឹងបានមកចំអ្នកដែលជាទីពេញចិត្តរបស់ខ្លួនឯងចំណែនដែរអត់ទេឃើញកូនចៅវាមានតេកទិញរឿងរឿងហ្នឹងចុះរឿងកំណាញ់វិញតែកំណាញ់នេះវិញយ៉ាងម៉េចវាតោះនឹងអីវាតោះនឹងទ្រព្យរបស់ខ្លួនឯងនៅវាតោះជាមួយនឹងទ្រព្យខ្លួនឯងដើម្បីឲ្យទៅទៅគេនោះវាអត់ចង់ឲ្យមិនចឹងមិនហ្នឹងពេលណាឲ្យឃើញអ្នកមកសុំរបស់ទ្រព្យហ្នឹងគឺវាស្រឡាញ់ទ្រព្យក៏តែវាតោះអ្នកសុំវាតោះអ្នកសុំតែតោះនេះចឹងណាហើយដល់អាអ៊ីសាវាស្រឡាញ់វាតោះនឹងអាទ្របដែលវាបានទៅដល់គេវាត្រូវការទ្របនឹងមកបានរបស់ខ្លួនឯងវិញឬរបស់បុគ្គលដែលជាទីស្រឡាញ់នេះវិញអញ្ចឹងបានជាសកៈទេវរាជនឹងសាកសួរថាអើចុះអ៊ីសានឹងមច្ឆរយៈនឹងមានធម៌អ្វីដែលជាគ្រូងរឿបរិទ្ធដែលជាបច្ច័យដែលជានិទានដែលជាហេតុបោះពីព្រះអង្គដល់ចម្រើនបានព្រះអង្គទ្រង់សម្ដែងថាព្រោះតែមកពីស្រឡាញ់នឹងស្អប់ធនោះវាពូគ្នាអញ្ចឹងព្រះចាតែអ្នកណាមានធស្រឡាញ់ហើយនឹងស្អប់ចូលទៅហើយប្រកបជាមុខបានស្រឡាញ់អីនេះដូចខ្ញុំលើកអំពីឧទាហរណ៍ពីរឿងអ៊ីសាអញ្ចឹងវាមានអាការស្រឡាញ់នឹងស្អប់នៅក្នុងនឹងអមច្ឆរយៈក៏អញ្ចឹងវាមានការស្រឡាញ់នឹងស្អប់នៅក្នុងនឹងហើយអាស្រឡាញ់នឹងស្អប់នឹងវាកើតមកពីណាថាមកពីការត្រេះទីមកពីឆន្ទៈមែនអត់ទេមកពីឆន្ទៈអាឆន្ទរិយគៈនឹងអាឆន្ទរិយគៈទូតណ្ហាណាហេអាឆន្ទរិយគៈនឹងមកពីណាថាមកអំពីសេចក្តីត្រេះទីអាត្រេះទីនឹងមិនបានគួរត្រេះទីទៅអញ្ចឹងទៅចាស់មកអំពីបបញ្ញត្តិធម៌ដែលយើងអត់បានលះបង់អានឹងធម៌នឹងវាអញ្ចឹងហ្នឹងគួរអញ្ចឹងណាគឺយ៉ាងចឹងប៉ុណ្ណឹងលោកតាព្រះវិន័យលោកអញ្ជើញមកហើយសូមអនុមោទនីបាទយើងនឹងសិក្សាបន្តទៅទៀតនៅក្នុងរឿងរ៉ាវទាំងឡាយនៃទេសនារបស់ព្រះពុទ្ធសាសនាដែលព្រះអង្គគង់ធរមាននៅព្រះអង្គទ្រង់បដិស្ថាននៅព្រះសាសនានេះទុកអើយពពួកសាធុជនទាំងឡាយដែលមិនបានតន់ព្រះអង្គអង្កើនោះនឹងក៏បានឧបនិស្ស័យជួបនឹងសាសនារបស់ព្រះអង្គដែរគឺការបានជួបនៅសាសនារបស់ព្រះអង្គនេះក៏គឺបាននៅព្រះធម៌របស់ព្រះអង្គជាសរណៈ
ព្រះធម៌ជាសារណៈដោយអដ្ឋាព្រះធម៌នោះមានអនុភាពអាចបៀតបៀនឬក៏កំចាត់បងឬក៏ធ្វើឲ្យវិនាសនៅសេចក្តីភ័យតក់ស្លុតនឹងសេចក្តីទុក្ខក្នុងវដ្តសង្សារនឹងឯងបានដោយអំបញ្ញមិញអើលបងទៀងនាំអរតនីស្វាធ្យាយនៅព្រះធម្មគុណធម្មរតនៈដែលជាព្រះសទ្ធំអំបញ្ញមិញនឹងគឺយើងស្ដាប់ទៅយើងឃើញឃ្លោងឃ្លារបស់លោកអ្នកដែលប្រែរំដំល្អដល់យ៉ាងក្រៃលែងព្រះសទ្ធំឯណាដែលប្រកបទៅដោយអង្គ8ប្រការជាកន្លងនៃព្រះអរិយបុគ្គលទាំងឡាយដូច្នោះយើងក្រន់តែក្លងឃ្លាប៉ុណ្ណឹងគឺយើងឃើញការទីពឹងនៅក្នុងព្រះធម៌ហើយដែលយើងជាអ្នកដល់នៅព្រះធម៌ដែលជាទីពឹងជាទីរលឹកនឹងហើយព្រះធម៌ឬក៏ព្រះធម្មរតនៈនឹងគឺអរិយមគ្គប្រកបដោយអង្គ5 3ប្រការជួនកាលយើងចាំមែនយើងសោតមែនក៏ប៉ុន្តែយើងអាចបានចាប់ផ្លឹកទេយើងអាចបានចាប់ផ្លឹកនៅអត្តនឹងទេហើយដែលយើងថាធម្មង សរណង កិច្ចហាមិខ្ញុំបករណាសូមដល់នៅព្រះធម៌ជាទីពឹងជាទីរលឹកគេប្រើយល់ពាក្យដល់ហ្នឹងដល់ជាទីពឹងជាទីរលឹកមើលតាមធម្មតាយើងយល់ថាយ៉ាងម៉េចដែលដល់នៅព្រះធម៌ជាទីពឹងជាទីរលឹកតែបងប្អូនយើងសិតតអ្នកដល់ដូចគ្នាបាទបដិបត្តិតាមនៅមុខនឹងទីថាហេតុអីបានជាយើងបដិបត្តិធម៌នឹងមកអំពីធម៌នឹងយ៉ាងម៉េចយ៉ាងម៉េចមុននឹងទៅទៀតរុញទៅមុខទៀតអញ្ចឹងណាវាតល់តែយើងឃើញនៅគុណឬអនុភាពនៃព្រះធម៌ដែលព្រះអង្គទ្រង់ត្រាស់ព្រៀនប្រដៅមកគឺ
cứ bị thò tông ở nắng ai cầm chắc bỏng ai bị biên nơi sự cái đây tục nơi phê để biên nơi khnông song xa đó vọt bị biên khnông đầm nà phơi từ cán á bài mày nó đói xa bị thò nắng. Vì thế để dương vô thật là thò cho tì phân cho tì lực nó cứ ban sẽ kể thay dương sai khúc cho chữ mũi nâng bế thò dương cúp rô để chữ mũi nâng bế thò miên bế thò nâng án chía nét nóm từ một anh này miên bế thò nâng án chía chính nghĩa để bởi vết tới nôm tới khẳng mục dữ tam khao y nì bởi thọ này. Hãy bởi sinh chi dữ mẹn bàn căn dục nơi bởi thọ dạng nâng tế mình chú mua tha dữ đó bởi thọ chỉ tì bưng chỉ tì ra lực tế ọt chú mua tế bởi sinh chi dữ mẹn bàn dù chung phúa bởi thọ mà rọt tà nạ nâng cứ chỉ thó để nóm ai phót âm bì âm bì sạch đầy tục âm bì phê chẳng lại miền phê nửa khóng hạ bài dịa phụ nâng anh chị đã nâng ní địa dương sắc xa đồng bây ai bạn đó khlâm này và Phật Tà Sá Sá cứ dương trừ lùm lùm ếch dạng nâng vô lôi là ít là ôn nhà nên phải chăm khuôn dân cầm ôi còn tại tha tam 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 khỉ nó cứ dân phục quân chết dạng ná để bằng ôn chung buộc về sạch thòm có cư à để dân mẹ bà có đợi ôn bàm bây bà cả chia đâm ná này bế à để dân bố cô tên lại tất cả là lo tất cả bề nếp biển khởi nhé cứ biết biên nơi cương ốp và sắc tương lai tầng ó để nơi khôn lô của sanh này biết hỡi tất cả bề nếp biển hãy thèm chân thọ nên an thưa ơi để chia rụng ngọc bằng nơi tục nè lên cứ kệ lệ mình phân xích tờ bịa là o là o là o có con tay chuyên ca dương chăm mót có con tay ót đại bàn kịch đỏ hoặc đại bàn kịch đỏ dương ao để chăm mòn có con tay ót khơi ăn nầy từ thò tầng ót nên thế bây giờ mình vô thò tầng ót nên màu kịch mau rụm phân mau rồi lực mau bị chà ra nà thế dưỡng ẩm vô ẩm bị ca ti phân rồi bỏ dưỡng khả nông bệ thọ thế chẳng tới dưỡng ai bệnh đại chết nâng án tự canh ở à với cáo ẩm bị bệ thọ để chia ti phân chia ti rồi lực ở à với để tuy ẩm bị đôi chế bàn phạm bờ rìa máu cứ mình chúa thật đôi bờ thó chỉ tì phấn chỉ tí rố rồi lực tế nằm hay nơi khăn ông
ធម្មគុណយើងឃើញនៅក្នុងនឹងមានព្រះបរិយត្តិធម៌គឺបត្រៃ3ដករួមជាមួយនឹងអីទៀតប្រណបលោកកតរធម៌ខ្ញុំស្អែកហ្នឹងគឺត្រូវពន្យាននៅសាលាជាប់ហើយឡើងឡានទៅជាមួយលតាកំអីទៅខេត្តសៀមរាបតែម្ដងទៅសម្រាប់យប់នឹងហើយពលឹមឡើងបានធ្វើដំណើរទៅកាន់វត្តវិសុទ្ធិញ្ញៈរតនីនៅព្រះធរដើម្បីបុកគ្រឹះនៅសាលាមួយគឺសាលាព្រះណបលោកកតរធរហ្នឹងយើងតោះតែយើងស្ដាប់ឲ្យមែនតើឲ្យយល់នៅខ្ជិញជាអ្នកឲ្យយល់អំពីខ្ជិញជាអ្នកសាលាព្រះណបលោកកតរធរហ្នឹងតបុកគ្រឹះសាលានឹងឯងហើយឲ្យខ្ញុំក្តីហើយលោកតាកំអីក្តីឬក៏លោកគ្រូក្មួយកែវិមុតក្តីហ្នឹងគឺសំដែងនៅអត្តរបស់មគ្គផលនឹងព្រះនិព្វានអានឹងត្រូវជំនាញរបស់ខ្ញុំហើយនឹងព្រោះខ្ញុំចិត្តណោចូលចិត្តធរនឹងព្រោះវិញវិញដែលកន្លងមកហើយវិញធរនឹងឯងបានជាមានរហូតដល់សពថ្ងៃនេះណែដូច្នោះនឹងត្រូវបកស្រាយអំពីរឿងអត្តមគ្គផលហើយនឹងព្រះនិព្វានណាចំតែការបកស្រាយនៅលោកកតរធរនេះក៏មិនជាទីពេញបតីរបស់សាធុជនទាំងឡាយដែរគឺមានការរង្គៀសទៅដោយខ្លះខ្លះនឹងទីយើងមើលនៅក្នុងនឹងព្រះធម្មរតនៈគឺនឹងគឺបត្រៃ3ដកនៅក្នុងនឹងគឺព្រះអធិកថាលោកវិជាអញ្ចឹងលោកវិជាថាព្រះធរដែលជាទីពឹងជាទីរលឹកនឹងគឺមានតែអរិយមិហើយនឹងព្រះណិតពីអន្តេដោយដែលយើងសោតនៅព្រះធម្មរតនៈអញ្ចឹងគឺអរិយមគ្គប្រកបដោយអង្គ8ប្រការដូចជាដំណើររបស់ព្រះអរិយបុគ្គលទៅកាន់ព្រះនិព្វានមានតែ2ហ្នឹងទេគន្តែព្រះអដ្ឋកថាលោកវិជ្ជាថែមទៀតថាប្រពោលទៅដោយពុស្ដាមិនមែនតែប៉ុណ្ណឹងទេគឺទាំងមគ្គផងទាំងផលផងហើយនឹងទាំងព្រះនិព្វានផងទាំងព្រះបរិយត្តិព្រះបរិយត្តិគឺបត្រៃ3ដកផងអញ្ចឹងយើងឃើញគុណរបស់បត្រៃ3ដកគឺអាចកម្ចាត់បងនៅស
សេចក្តីសោកកំចាត់បងនៅសេចក្តីទុក្ខទៅកណ្ណបាយភូមិបានមែនទេឲ្យតែយើងប្រតិបត្តិតាមនៅព្រះធម៌ទាំងឡាយនោះនឹងកណាយើងដឹងអត់យ៉ាងនឹងនឹងបានឈ្មោះថាយើងដល់ព្រះធម៌ជាទីពឹងជាទីរលឹកហើយបើថាអុជធូបសំបងសរងហើយនឹងអានឹងមិនត្រូវវិញអានឹងគឺអត់ដល់ព្រះធម៌ជាទីពឹងជាទីរលឹកទេហ្នឹងហើយម្យ៉ាងទៀតត្រូវហើយសេចក្តីដើម្បីឲ្យលោកអ្នកស្ដាប់នឹងឲ្យបានយល់ជឿកាលយល់ឃើញថាអូបុកគ្រឹះសាលាប្រណពលោកកត្រធរនឹងរមែងសម្រាប់មគ្គ4ផង4នឹងព្រះអ្នកពីជឿកាលយល់ស្លងទៅយ៉ាងត្មងធ្វើឲ្យអ្នកនៅបានរៀនសូត្រអ្នកដែលមានប្រាជ្ញាតិចតួចមិនបានពិចារណាអាចយល់ខុសយល់ខុសថាបានសម្រេចនៅប្រណពលោកកតរធមគ្គ4ផល4នឹងព្រះនិព្វានដោយការបុកគ្រឹះសាលាអានឹងក៏មានដែរនឹងចឹងបានជាត្រូវប្រកាសឲ្យចំនៃពុទ្ធសាសនាចឹងតែម្ដងនឹងគឺបសិនបើផែនដីនេះអត់មានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅក្នុងលោកទេមានអ្នកណាបានផ្លូវដែរហ្នឹងអត់មានឃើញមើលយើងយួរតែកន្លែងនឹងមកគិតយើងឃើញបាត់ហើយប៉ុន្តែផែនដីដែលព្រះសម្មាសម្ពុទ្ធអត់បានត្រាស់ដឹងក៏ប៉ុន្តែកុសលអីមានដែរកុសលក្នុងភូមិ3គឺមានទាំងអស់មែនទេវាភូមិណាវាភូមិណាគឺថាកុសលនៅក្នុងភូមិ3មានទាំងអស់វាភូមិណាបើវាលោកតរៈភូមិហ្នឹងអានឹងមិនមានទេពីព្រោះអីពីព្រោះភូមិហ្នឹងមិនមានព្រះអង្គទ្រង់ត្រាស់ដឹងរូបមន្តនេះយើងត្រូវដឹងទៅហ្មងលោកអ្នករៀនទាំងឡាយនឹងត្រូវដឹងទៅម្ដងចងចាំអញ្ចឹងយើងចងចាំទ្រឹស្ដីអញ្ចឹងបានយើងយល់អំពីព្រះពុទ្ធសាសនាបានហ្នឹងកុសលធ្វើអីក៏នៅមានទាំងអស់មិនតិតិនតេតិននឹងព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងឬក៏មិនទ្រង់ត្រាស់ដឹងទេក៏ប៉ុន្តែចំពោះលោកកតរភូមិគឺត្រូវតែចាំបាច់មានព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងដល់តាន់ហ្នឹងចឹងហ្នឹងនឹងសូម្បីតែព្រះពុទ្ធជាទីពឹងជាទីរលឹកក៏យើងត្រូវគិតដែរហើយព្រះសង្ឃវិញជាទីពឹងជាទីរលឹកគឺមានតែព្រះពួកព្រះអរិយបុគ្គលទេបរិបជាគូមាន4បរិបដោយរៀនគឺ5បែប
ដែលជាព្រះសង្ឃរតនៈគួរការគោរពនឹងគឺព្រះសង្ឃនឹងឯងដែលជាពពួកនៃព្រះអរិយបុគ្គល8ពួកនឹងតែម្ដងដែលយើងដល់នោះគឺដល់ចឹងពីព្រោះអីពីព្រោះមានតែព្រះសង្ឃនោះឯងដែលអាចកម្ចាត់បងនៅសេចក្តីទុក្ខរបស់សត្វលោកបានគឺព្រះអង្គធ្វើខ្លួនរបស់ព្រះអង្គនឹងដើម្បីញ៉ាំងបនអ្នកដែលបានបរិច្ចាគសូម្បីបន្តិចបន្តួចក៏ប៉ុន្តែមានផលច្រើនអ្នកដែលយើងឃើញគុណរបស់លោកយ៉ាងហ្នឹងបានជាយើងយកព្រះអង្គនឹងជាទីពឹងជាទីរោលឹកហើយព្រះអរិយបុគ្គលលោកសិតតេលោកបានស្កល់ផ្លូវអ្វីដែលជាផ្លូវអ្វីដែលមិនមែនជាផ្លូវពិតប្រកបលោកអាចប្រាប់យើងបានដែរអាចប្រាប់យើងបានអាចប្រាប់យើងបានផ្លូវដើម្បីផុតអំពីអបាយគឺមានន័យថាលោកជាអ្នកប្រព្រឹត្តទៅខាងមុខអំពីយើងអញ្ចឹងយើងយកព្រះអង្គជាទីពឹងណាដូចយើងអ្នកដែលអត់ស្គាល់ផ្លូវអញ្ចឹងយើងត្រូវដើរតាមអ្នកណាដើរតាមអ្នកស្គាល់ផ្លូវហើយអ្នកស្គាល់ផ្លូវត្រូវដើរក្រោយឬក៏ដើរមុខដើរមុខហើយយើងអ្នកដើរតាមក្រោយនេះយើងអ្នកដើរតាមក្រោយនោះគឺយល់លោកដែលស្គាល់នឹងឯងជាទីពឹងកាលណាយើងយល់អានុភាពគុណរបស់ព្រះសង្ឃនឹងយ៉ាងហ្នឹងនឹងឯងឈ្មោះថាពុទ្ធំសរណំកេឆាមិកាលណាយើងយល់ខុសអំពីនឹងគឺអត់មែនថាយកព្រះសង្ឃជាទីពឹងជាទីលឹកទេឲ្យតែខុសដោយសេចក្តីប្រមាណប៉ុណ្ណឹងអញ្ចឹងបានជាបានទៅចាប់ផ្លឹកជាមួយនឹងព្រះអស់របស់ព្រះអង្គដែលថាព្រះអង្គកាលគង់នៅហើយព្រះអង្គសាសួរព្រះភិក្ខុទាំងឡាយនឹងឯងតាមនាលភិក្ខុទាំងឡាយតើធូលីដែលជាប់នឹងកញ្ចក់របស់ថាថាគាត់ហើយនឹងធូលីមហាប្រតិពីអ្នកណាច្រើនអ្នកណាតិចអាចប្រៀបធៀបគ្នាបានដែរគឺអត់បានពីខោថងធូលីដែលជាប់នឹងព្រឹកណាខារបស់ព្រះអង្គនឹងគឺតិចតួចពេកណាស់មិនអាចប្រៀបធៀបនឹងធូលីមហាព្រឹទ្ធិពីនឹងបានទេហើយព្រះអង្គទ្រង់សម្ដែងមកថាមនីលខោទាំងឡាយត្រូវហើយមនុស្សដែលស្លាប់អំពីមនុស្សមកកើតជាមនុស្សវិញគឺតិចដូចងអងធូលីដែលជាប់នឹងកញ្ចក់របស់តថាគតអញ្ចឹងហើយព្រះអង្គទ្រង់សម្ដែងទិសដីនេះតាំងពីព្រះអង្គគង់នៅម្លេះហើយតន្រំតែឥឡូវនេះតើទិសដីនឹងវាតានតឹងរហូតដល់ណាទៀតមែនហ៎នឹងមកអំពីយើងអត់បានសលឹងអំពីខណៈនៃចិត្តរបស់យើងជាបាបឬក៏មិនបាបយើងមិនដឹងយើងមិនដឹង
bàn chìa dương chết tệ và biết tự thở rô hốt chẳng có vấn tế bà bàn chìa đăng biết cứ mà thay dương ngồi nhớt đó dạng cải lệ nà mình không ổn bị bộ cố để sở lành ca xa áp hay phơm rõ ấm chung bố rõ bó để xa món chóp chung mũi nâng khuôn đi mẹ nó nâng ạ rư cọ đô chìa sạch trây vây cọ mông để sở lành ca xa áp này mục nó ngọt ca bở đăng thạc chung nâng ánh bà lạ nâng mục rõ bó khuôn nâng cứ bởi nhạc tới tự đón tự liếng tự xâm áp hồi xa phliêm phliêm tại mà đòn mê nó máu ông tí đăng thá vì miếng mình tứ nơi tróng một đơn ai nhỉ và nã bà sân chị dương đăng chất là bò dương à khả nạn ni chị ba khả nạn ni mình mềm chị ba nâng à và quát chị dương đơn ai mình a pơ chư mùi nâng ba đơn ba hành thế cứ bỏ nhắc bỏ bỏ nhờ có vấn đề với ọt đẩn với ọt đẩn à phê khả nạn chết đi cả đang chịu bám của ọt đẩn à mình bám đứng của ọt đẩn với đẩn tệ à tham anh à tham anh tệ phần là nâng chân à nâng chân chừng bàn thì dương màu sắc xa nơi khăn ông bỏ ông rồi bỏ bỏ ông nâng ông nay dân ban chúa cứ dân trời sắc xa ôi là ếch là on tâm mên tên chỉ bị sách cứ chỉ bị sách cứ dưới mô sầm lân mơ chung bố chết rồi bó khuôn khuôn ai ôi mên tên đôi chỉ bọn trung sầm đàn chân bởi nè vị khổ tăng lái bởi nè mình đăng nơi vừa đế chất rồi bỏ nệ đó tê tế cọp bấy ở đăng chừng vô chất luôn luôn ai bạch tự đăng chất nệ đó tê ấy ấy rô vị chi ấy đăng chất nệ đó tê ra đi ấy nô bạch tê cứ nó mà không prân ở đăng ông ký chất rồi bỏ luôn luôn ai ta khả nạ ni hạ phí chia nâng ái nguyên cổ sông cọt đế tế chia bà tệ cựu sinh quạt đại tế thay giờ mệt thế cựu sinh quạt đại tế nâng à bà sân chị bàn đăng thả trâu ni về đà nạ thò nà mùi cựu sinh quạt trâu miên chăn tệ lang prăng prai lang chia diêm lang miên sật tệ lang miên xăm bình chân nhẹ lang đầm bấy liệt bóng nâu ni về đà nạ thò nút ỏi phliêm phliêm đô chị bò rót để các báo trời cũng lớn chẳng chẳng nâng ní cứ ảo và đọc bọc phê xa mà xa một phút chẳng nâng chẳng ngay bàn dịch chồng lư nơ lọc bọn yên bàn ở rạch tình liên nơ phê xa thòm y màu chẳng tôn đức hương chẳng tới có chạp phát đam đẩm bày chết thòm mà cặp tha ở yul pro yên sắp thật chế nhẹ đòi vào bụt đòi nợ vào thó đòi nợ vào sáng cực cực khní được chứ nè ở vị cha rồi bỏ yên để thả đòi nó ở tâu chì rồi bỏ bít xâm rạp yên tên mà đòi tròn để yên yul ổn phí
គុណរបស់ព្រះពុទ្ធគុណរបស់ព្រះធម៌និងគុណរបស់ព្រះសង្ឃហើយបើសិនជាយើងមិនយល់ទៅក្នុងគុណនឹងទាំងអស់ទេគឺមិនឈ្មោះថាយើងដល់ព្រះពុទ្ធធម៌ព្រះសង្ឃជាទីពឹងជាទីរលឹកទេសូម្បីតែយើងថាក៏ដោយក៏តែវាអត់ដល់អាសភាវៈដល់ហ្នឹងគឺវាអត់ដល់នឹងពីព្រោះអីវាមានចិត្តតុបាទដែលប្រកបទៅដោយសេចក្តីជ្រះថ្លាដោយអំណាចនៃសត្វភីដែលត្រូវកើតឡើងហើយមានព្រះនិព្វានហ្នឹងជាទីបំផុតហ្នឹងគឺមានសទ្ធាដើម្បីបង្អោនទៅកាន់ព្រះនិព្វាននឹងឯងហើយបើមានដំណើរទៅកាន់ព្រះនិព្វានត្រូវពឹងអ្នកណាអ្នកជួអ្នកណាអ្នកនាំមែនទេមិនត្រូវពឹងព្រះសម្មាសម្ពុទ្ធមែនទេហើយព្រះអង្គរាប់ខ្លួនព្រះអង្គដើម្បីជួយើងដែរទេព្រះអង្គរាប់តើព្រះអង្គរាប់ព្រះអង្គរាប់តាំងពីព្រះអង្គទ្រង់ត្រាស់ដឹងភ្លាមព្រះអង្គរាប់ភ្លាមគឺព្រះអង្គគឺជាអ្នកនាំផ្លូវចឹងតែម្ដងក៏ប៉ុន្តែឲ្យតែយើងនឹងត្រូវដាក់ខ្លួនដើម្បីឲ្យព្រះអង្គណែនាំទៅបើយើងអត់ដាក់ទេគឺក៏ដូចជាព្រះអង្គមិនបាននាំចឹងតោះយើងដាក់ខ្លួនដើម្បីឲ្យព្រះអង្គណែនាំទៅទៅយ៉ាងណាយើងធ្វើទៅតាមព្រះអង្គរបស់ព្រះអង្គចឹងទៅព្រះអង្គឲ្យថាដកអ្នកទាំងឡាយចូលមានសិលបរិបូរមានសិលបរិសុទ្ធយើងតាមព្រះអង្គទៅដើម្បីឲ្យបានសិលនឹងបរិបូរបានសិលនឹងឯងបរិសុទ្ធអាហ្នឹងតើយើងតាមព្រះអង្គចឹងហើយជាប់ត្រឹមសិលប៉ុណ្្នឹងហើយថាទេទៅទៀតណោបានព្រះអង្គនាំទៅទៀតណាណោត្រូវរក្សាទ្វារក្នុងអេនត្រីទាំងឡាយតាមផ្លូវភ្នែកត្រូវសង្រួមហ្នឹងតាមផ្លូវវិជ្ជាត្រូវសង្រួមហើយយើងដើរតាមព្រះអង្គដែលព្រះអង្គទ្រង់ទូមានចឹងទៅហើយបើយើងអត់សង្រួមទេឈ្មោះថាយើងអត់ដាក់ខ្លួនដើម្បីឲ្យព្រះអង្គណែនាំទេអញ្ចឹងយើងអត់ទៅតាមព្រះអង្គទេហ្នឹងមានមានសិលហើយហើយតាមផ្លូវភ្នែកតាមផ្លូវទេជានឹងចេះតែរហេតរហូតបានទេគឺត្រូវសង្រួមក្នុងអេនត្រីទាំងឡាយអេនត្រីចក្ខុដែលជាអេនត្រីសោតៈដែលជាអេនត្រីចំមោះដែលជាអេនត្រីអណ្ដាតដែលជាអេនត្រីកាយដែលជាអេនត្រីហើយនឹងចិត្តដែលជាអេនត្រីត្រូវរក្សាទ្វារនឹងដើម្បីអីថាដើម្បីកុំឲ្យអវិជ្ជានិងតោមនោនឹងដែលវាត្រូវកើតឡើងតែងតែកើតឡើងចំពោះអ្នកដែលមិនបានរក្សាមិនបានសង្រួមមិនបានប្រតិបត្តិនៅក្នុងអេនត្រីនោះមិនមានដល់យើងឡើយហ្នឹងអានឹងគឺយើងសង្រួមអញ្ចឹងសង្រួមធ្វើដោយយ៉ាងណាដែលអវិជ្ជានិងតោមនោដែលវាតែងតែកើតចំពោះបុគ្គលដែលបានដែលមិនប្រតិបត្តិដែលមិនរក្សាដែលមិនសង្រួមនៅក្នុងអេនត្រីនោះគឺអវិជ្ជានិងតោមន
អវិជ្ជានឹងតោមណោះនឹងមិនប្រកបដល់យើងដូចជាអ្នកប្រតិបត្តិអ្នករក្សាហើយនឹងអ្នកសង្រួមនៅក្នុងអិនត្រីនោះនោះអញ្ចឹងចឹងហើយហើយក្នុងមួយថ្ងៃមួយថ្ងៃគឺយើងមានកិច្ចធ្វើរហូតហើយមិនបាច់ចាំទៅណាទេនៅកន្លែងណាគឺយើងសង្រួមកន្លែងនឹងយើងប្រតិបត្តិកន្លែងនឹងព្រោះយើងទៅកន្លែងណាទ្វារទាំង6ហ្នឹងក៏វាមាននៅកន្លែងនឹងដែរតាមតោះណោះហើយបើយើងសង្រួមអញ្ចឹងតែខណៈនឹងមានអ្នកដតីណាមកច្បោច្បល់ជាមួយនឹងទ្វារនេះអត់កាលណាអត់មានអ្នកដតីទេអញ្ចឹងគុណម្ចាស់ហើយអាការមាន2ហ្នឹងក៏វាអត់វាអត់មានអាការគំនុំហ្នឹងក៏វាអត់មានអាការបណ្ដើមបណ្ណាំងវិជ័យហ្នឹងក៏វាអត់មានព្រោះវាមានតែទ្វារវិធ័យចិត្តដែលសតិកំណត់ត្រង់ទ្វារតែប៉ុណ្ណឹងយើងរៀនអញ្ចឹងទៅមើលយើងរៀនអញ្ចឹងទៅមើលគឺវាអត់មានអ្វីក្រៅអំពីទ្វារវិធ័យចិត្តដែលកើតតាមទ្វារនេះមួយតែប៉ុណ្ណឹងអេអ្នកដតីគឺវាអត់មានមែនហ៎តែនឹងអញ្ចឹងក៏ប៉ុន្តែដល់តែយើងអត់បានសង្រួមទេវាត្រូវទៅកាន់យកអ្នកដតីយ៉ាងនេះអ្នកដតីយ៉ាងនោះហើយខណៈដែលកំពុងតែកាន់យកនៅអ្នកដតីយ៉ាងនេះយ៉ាងនោះគឺខណៈនឹងយើងអត់បានមើលចំពោះចិត្តខ្លួនយើងទេតាមតោះណោះវាផុតពីខ្លួនយើងបាត់ហើយវារវល់តែទៅកាន់អ្នកដតីហ្នឹងច្រើនណាស់សត្វលោកទាំងមនុស្សនិងទេវតាច្រើនតែរំលងនៅចិត្តរបស់ខ្លួនហើយទៅកាន់ណាទៅកាន់រឿងរបស់អ្នកដតីដល់អញ្ចឹងទៅវាមានបានថែរក្សាអីចំពោះខ្លួនឯងប្រគុណម្ចាស់ហើយនោះអានឹងនឹងដែលឈ្មោះថាយើងយកព្រះអង្គជាទីពឹងជាទីរលឹកយើងយកព្រះធម៌ជាទីពឹងជាទីរលឹកហើយយើងយកព្រះសង្ឃជាទីពឹងជាទីរលឹកហ្នឹងគឺបានសេចក្តីថាគឺមានព្រះអង្គប្រព្រឹត្តទៅខាងមុខយើងជាឈានិចហើយយើងតាមក្រោយទៅរហូតហើយតាមក្រោយហ្នឹងគឺកាលណាអ្នកមុខងាកទៅខាងជើងយើងត្រូវទៅឈើជើងដែរណាបានឈ្មោះថាយើងតាមក្រោយមែនអញ្ចឹងហ៎ណ៎ណ៎បើអ្នកខាងមុខនឹងអ្នកនាំនឹងនាំខាងមុខគេបត់ទៅខាងជើងយើងត្រូវបត់ជើងលោកបត់ទៅខាងកើតយើងត្រូវបត់ទៅខាងកើតតាមតោះនេះអញ្ចឹងណាគឺវាស្របទៅតាមអញ្ចឹងអឥឡូវតាមសិលបរិសុទ្ធយើងត្រូវបត់តាមសិលបរិសុទ្ធឥឡូវត្រូវរក្សាទ្វារក្នុង entry យើងត្រូវបត់ទៅតាមរក្សាទ្វារនៅក្នុង entry ប៉ុណ្ណឹងនៅបត់ទៀតណាបត់ឲ្យដឹងប្រមាណនៅភោជន់យើងត្រូវបត់ទៅតាមការដឹងប្រមាណនៅភោជន់ហ៎បត់ពីនឹងទៅទៀតណាត្រូវមានការភ្ញាក់រលឹកភ្ញាក់រលឹកតែម្ដងនេះដោយឧទ្ឋានសញ្ញាតួយ៉ាងដូចជាក្នុងពេលយប់អេនឹងខ្ញុំលើកឧទាហរណ៍ដូចនេះធ្វើដំណើរទៅឆ្ងាយអញ្ចឹងណាបងយើអ្នកខ្លះលោតស្អែកនឹងត្រូវធ្វើដំណើរទៅយប់នឹងគ្មានលោទេវារំពឹងមែនឬក៏មែនហ្នឹង
វារំពឹងរឿងដំណើរខ្លាចទៅវាខកខ្លាចទៅគេទៅចោលអាហ្នឹងគេហៅថាមានធរជាគ្រឿងរោរលឹកភ្នាក់រលឹកអាហ្នឹងរបៀបអញ្ចឹងគឺយើងទៅគឺថាពេលដែលយើងត្រូវពេលដែលយើងដាក់ក្បាលយើងប្រកែយើងនៅលើខ្នើយហ្នឹងគឺត្រូវឲ្យថាត្រូវមានការរលឹកថានៅពេលណាមួយដើម្បីនឹងលះបង់នៅកិលេសនោះគឺត្រូវភ្ញាក់មកដើម្បីលះបង់នៅកិលេសតែមកអត់មានភ្ញាក់ដើម្បីទៅណាទៅណីទេគ្រឿងរាវណាណីគឺអត់មានទេគឺមានការភ្ញាក់រលឹកដើម្បីលះបង់នៅអវរណៈធទាំងឡាយដែលជានិវរណៈណាដែលវាធ្វើឲ្យចិត្តរបស់យើងនឹងឯងបាត់បង់នៅកុសលធម៌ទាំងឡាយហ្នឹងគឺយើងភ្ញាក់រលឹកក្នុងការគ្របសង្កត់ក្នុងការលះបង់នៅពពួកធម៌ទាំងឡាយហ្នឹងអាហ្នឹងបត់ទៀតទៅដល់នឹងទៀតទៅព្រះអង្គនាំមកត្រូវបត់ទៅនេះទៀតត្រូវមានសតិសម្បជញ្ញៈជញ្ញៈត្រូវបត់ទៅតាមព្រះអង្គអញ្ចឹងទៅអូដល់មានសតិសੰបជញ្ញៈហើយអូត្រូវបត់ទៅទៅទៀតណាត្រូវមានសេចក្តីចូលចិត្តត្រេកអរនៅក្នុងសេនាសេនៈស្ងាត់ហ្នឹងមិនចំណូលចូលចិត្តរស់កន្លែងអ៊ូអអ៊ូអទេហ្នឹងគឺមានចំណូលចូលចិត្តនៅក្នុងទីសេនាសេនៈដែលស្ងាត់ហ្នឹងដើម្បីអីដើម្បីជាឱកាសដើម្បីផ្ចង់ស្មារតីតម្រង់កាយឲ្យត្រង់ហើយផ្ចង់ទៅរូបកម្មដ្ឋាននឹងឯងអានឹងអញ្ចឹងនេះជីវិតនៃពុទ្ធបរិស័ទតន់សាសនារបស់ព្រះអង្គនឹងគឺអញ្ចឹងយើងមើលយើងស្ដាប់តែប៉ុណ្្នឹងឃើញរវល់យើងធ្វើមិនអស់ហ្មងមែនហ៎តែយើងធ្វើអត់អស់ហ្មងហើយទៅមានពេលណាដើម្បីទៅនេះទៅនោះអីទៀតនោះបើកិច្ចការដែលយើងត្រូវធ្វើទៅអត់ទាំងអស់ហ្នឹងហ្នឹងក្រន់តែលើកមកត្រួសទេក្រន់ដើម្បីបញ្ជាក់ថាដែលយើងដល់នៅរតនត្រ័យជាទីពឹងជាទីរលឹកហ្នឹងឲ្យបានយល់ណាកុំឲ្យយើងសិក្សារាប់ឆ្នាំហើយលោកតើមានអ្នកណាគេមកសួរតើតើការដល់ពុទ្ធវធព្រះសង្ឃនឹងមានន័យយ៉ាងម៉េចយើងទឹកបន្ទប់ពយល់គេអត់បានណាតើយើងពយល់គេអត់បានគឺបានន័យថាយើងអត់យល់ទេយើងអត់យល់រសរណៈហើយនឹងសរណៈគុំនឹងយ៉ាងម៉េចយើងអត់យល់ទេហើយតើយើងអត់យល់មានន័យថាយើងអត់ដូចជាអត់ដល់អញ្ចឹងហ្នឹងវាមិនដឹងដល់យ៉ាងម៉េចអាមិនដល់នឹងយ៉ាងម៉េចយើងអត់ដឹងអានឹងបានជាត្រូវសើរគិតគូល្អិតល្អន់ព្រះអង្គរបស់ព្រះអង្គមកជញ្ជនៈមកជញ្ជនៈយើងត្រូវគិតគូខ្លួនយើងដើម្បីឲ្យយល់ថាតើជញ្ជនៈនេះយើងបានយល់ហើយនៅអដឹងអញ្ចឹងឲ្យច្បាស់លាស់តើមកឲ្យយើងមួយមួយដែលយើងបានជួបនោះឲ្យយើងដឹងច្បាស់លាស់មួយកុំឲ្យក្រន់តែក្រណថាតាមថាតាមហើយយើងយល់ថាយើងយល់ហើយគឺអត់បានទេដល់ตอนនេះអញ្ចឹងណានឹងហើយណាយើងមិនយល់ខ្លីណាយើងចេះតែសាកសួរទៅយកខ្លោងឃ្លា
ត្រង់កន្លែងណាដែលយើងមើលទៅជាពិសេសនៅក្នុងបត្រៃបៃដកកុំយួរក្រៅអំពីបត្រៃបៃដកហើយនឹងព្រះអធិកថាអានឹងពិបាកអញ្ជាញគ្នាណាស់អត់តាន់នេះអញ្ចឹងនឹងត្រូវយួរនៅក្នុងបត្រៃបៃដកនៅក្នុងអធិកថាហើយយើងយួរមកលើកមកសន្ទនាគ្នាអូនឹងដល់ហើយលោតាបានយល់ឆ្ងាញ់ជាងជែកខ្ទិះទៀតណោះអញ្ចឹងដែលយកបានយល់វាបានយល់នៅក្នុងនឹងអញ្ចឹងបានជាតន់មានជីវិតហើយក៏តន់បនចេះតែបញ្ជូនមកឲ្យយើងបានសិក្សាមករៀនគឺយើងត្រូវយល់ពេលវេលាដែលតិចតួចនឹងគឺត្រូវធ្វើដូចម្តេចឲ្យបានជាទុនរបស់ខ្លួនយើងក្នុងកិច្ចប្រតិបត្តិនៅក្នុងពុទ្ធសាសនាហ្នឹងនឹងយើងលឹកនឹកឃើញអញ្ចឹងណាហ្នឹងអញ្ចឹងប៉ុណ្ណឹងទៅហើយក៏និមន្តនឹងជើញលោកតាលោកយាយយូសុផើមកយើងគាត់លោកកសនិវេសហ្នឹងបន្តទៅទៀតហ្នឹងហើយក៏យើងធ្វើសេចក្តីអធិប្បាយនៅក្នុងរឿងនឹងមួយមួយជាជ្រុំទៅសាសួរយ៉ាងម៉េចមានយោបល់យ៉ាងម៉េចក៏យើងប្រឹងប្រែងរៀងខ្លួនហ្នឹងជាចុះបន្តខ្ញុំពីថ្ងៃមុនគឺគាត់ដល់បស្សន្តានំសសលឡោលោកសន្និវេសោវិទ្ធោពុទ្ធសលេហេតស្សនថញ្ញោកោចិសលានំឧទ្ធតោអញ្ញត្រមេយីតិត្រង់ឃើញថាលោកសន្និវេសប្រកបដោយសមុតហើយដោយសផ្សេងផ្សេងបុគ្គលដតីនេះមួយក្រៅពីដថាគតនឹងដកសលោកសន្និវេសនោះមិនមានឡើយឃើញទេពុទ្ធិងសនង្កិឆាមិវិមោសីនៃនឹងយើងសមុតយើងដកខ្លួនយើងបានដែរអត់ទេឃើញទេហើយយើងមុតសតាំងពីកាលណាមកឃើញទេហើយព្រះពុទ្ធមួយអង្គមួយអង្គសិតតែព្រះអង្គជាអ្នកដកសក៏ប៉ុន្តែយើងអត់ចូលខ្លួនដើម្បីឲ្យព្រះអង្គដកឃើញទេចឹងបានជាខ្ញុំជម្រាបចឹងថាយើងប្រហែលតាំងពីមនុស្សអាយុ40000ឆ្នាំធ្លាក់រហូតដល់73 74ឆ្នាំយើងនៅតែប្រហែលយើងមើលតើការប្រមាថរបស់យើងនឹងទៅតែឥឡូវឬក៏យូរហើយឃើញទេតាំងពីមនុស្សអាយុ40000ឆ្នាំម្ល៉េះឃើញរហូតដល់មនុស្សធ្លាក់ច
74-75 ឆ្នាំហើយយើងអត់ដឹងថាតើយើងមានគុណសម្បត្តិយ៉ាងណាយ៉ាងណាយើងអត់ទាំងដឹងសម្រាប់ខ្លួនយើងផងតើយើងប្រហែលប្រពន្ធណាទៅនឹងតាមពិតព្រះអង្គត្រាស់ដឹងមួយអង្គមួយអង្គសិតតែព្រះអង្គរាប់ខ្លួនរបស់ព្រះអង្គជាអ្នកដកដកសនៃសត្វលោកទាំងឡាយក៏ប៉ុន្តែដកនឹងវាអាស្រ័យតលើយើងចូលខ្លួនទៅមែនហ៎បើយើងអត់ចូលដើម្បីឲ្យព្រះអង្គដកព្រះអង្គដកយ៉ាងម៉េចបើយើងអត់ចូលផងហ្នឹងនេះអាការចូលទៅហ្នឹងអានឹងឯងដែលថាកិច្ចឆាមិហ្នឹងសរណង្កិច្ចឆាមិហ្នឹងគឺចូលទៅនឹងឯងហ្នឹងហើយព្រះអង្គបញ្ជាក់ឲ្យថាក្រៅអំពីតថាគតគឺមិនអាចមានបុគ្គលដតេដកនៅសនៃលោកកសន្និវេនេះមិនបានឡើយអញ្ចឹងបានតើយើងស្រែកប្រកាសថាមានព្រះអង្គជាទីពឹងជាទីរលឹកហ្នឹងមកពីអញ្ចឹងអ្នកដែលនាំផ្លូវយើងរួចផុតពីទុក្ខគឺមានព្រះអង្គតែប៉ុណ្ណឹងមានតែព្រះសទ្ធម្មដែលព្រះអង្គទ្រង់ប្រកាសតែប៉ុណ្ណឹងមានតែកូនរបស់ព្រះអង្គដែលជាព្រះអរិយសង្ឃតែប៉ុណ្ណឹងដែលអាចនាំមុខយើងបានចេញអំពីលោកសន្និវេសនេះទៅកាន់ព្រះនិព្វានបានជាយើងខំស្រែកប្រកាសថាគឺយកតែព្រះរតនត្រ័យជាទីពឹងជាទីរលឹកដល់តនេះអញ្ចឹងនឹងឃើញហ្នឹងសិតហើយខំឃ្លៀនហ្នឹងសិតតែយើងត្រូវចាំឃើញទេដែលព្រះអង្គទ្រង់សម្ដែងថាបុគ្គលដតេនេះមួយក្រៅពីតថាគតនឹងដកសលោកសន្និវេសនោះមិនមានឡើយយើងចាំឲ្យជាប់តែម្ដងណាហើយកណាមិនមានក្រៅអំពីព្រះអង្គទេក៏គឺមានតែព្រះអង្គមួយគត់ទាំងព្រះអង្គទាំងធររបស់ព្រះអង្គដែលរំលត់នៅកិលេសទាំងកូនរបស់ព្រះអង្គដែលកើតអំពីព្រះអស់របស់ព្រះអង្គតើតើណាដូចព្រះសារិបុត្រកាលប្រសូតចេញពីទារកមកចេញអំពីផ្ទៃអ្នកណាបាទសេរីព្រាហ្មណ៍ណៃមែនទេគាត់តែជាអគ្គសាវកចេញអំពីផ្ទៃអ្នកណាព្រះសម្មាសម្ពុទ្ធគឺចេញអំពីព្រះអស់របស់ព្រះអង្គនឹងតែម្ដងអ្នកណាមួយដែលស្ដាប់នៅធរហើយបានសម្រេចនៅគុណធរថ្នាក់លោកកតរៈសិតតែអ្នកកើតអំពីព្រះអស់របស់ព្រះអង្គនេះកើតអំពីព្រះអស់របស់ព្រះអង្គអ្នកនឹងមានជាតិគឺជាតិរបស់ព្រះអង្គគឺព្រះអង្គមានជាតិមួយសម្រាប់វងតកូលរបស់ព្រះអង្គគឺអរិយកោតគឺអរិយជាតិតើនេះអញ្ចឹងដោយព្រះអង្គពោលចំពោះអង្គុលីមីលអញ្ចឹងឯណានឹងធ្លាប់ជំរាបហើយណែអង្គុលីមីលបើអ្នកឯងឃើញស្ត្រីរងទុក្ខយ៉ាងហ្នឹងអ្នកឯងចូលទៅអ្នកឯងពោលទៅមនីប្អូនស្រីគឺអាត្មា
mình đã đạch phát đơn nơi chỉ vết rồi bỏ sạch tế đời sẽ trả về trả lý ở xô mọi phụ ôn sợi bàn nữ sẽ cái đấy sọc cho nì cứ bàn sẽ cái đấy sọc trong cá và sốt bọt cho hay phải ông cô li miên ta tu đây ta tu được hợp bàn cái đấy cái đó việc đăng đặc luôn ai nếu việc niệm phát đạch đạch phát đời chỉ biết là bỏ kề tôi tu về hoàn toàn mới khli nên như vậy mà nên bỏ kề bỏ ăn nhom bỏ ăn bàn đạch phát đời chỉ biết là bỏ sạch chưa hơn na bỏ ăn này chứng bàn thả à rước ông bơ kho đi nha cứ về nên ai mà đột dường dường thơ về nên ai mà đột dường về nên ai mà đột dường phần miền để nào mà đọc giờ nó cứ à ví ta cát để cát ông pi cam để dương bàn thôi đừng ái mà đọc dường đừng tại mà đó hãy bảo vệ đọc nơi không ca ấy lời ní viên sao sạch khăn và bạn bờ sân như vậy để mà đọc nơi về để môn cho tết dương cơ thân nạ tại mà đó dương cơ thân nạ tại mà đó chúng bạn chỉ nơi không có Phật giáo sư nào mình ơi rung lức vì riêng ở vậy để chia à tay tạ đi cầm ơi kết vi cả na dương kết ông pi à tay tạ nơi không riêng na để chọn chú hạ đôi chia riêng những cái phong của Phật ấy lâu niên chẳng đâu đó nè chúng phụ ông mình ơi kết đi nè khăn bằng dịch cả na để chia à tây ta khăn bằng dịch cả nú cần lòng tự hào công rồi vô kết tập toàn đấy hãy ca đây mình kết bám cứ to là dạng mệt ca đây mình kết được không à tây ta bám to là dạng mệt nhìn ồ cứ to là dương nến thành nát nến cứ dương cùng phong tới sầm lấn nơi thó để chia phái chót bọn bán về ác mình kích à tây tạ bạn mình chăng rồi lôi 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 thì chứ mình prathna kích à tây tạ có vấn đề à phải chịu bọn nâng ọt đấng đốt đa hà nâng mà ôi kích nhân tâm đó nâng đốt đa về vô mà ôi kích nhân để chứ mình kích thông rương à tây tạ bán to là chứ khách đáp à phải chịu bọn nâng ôi chọc rồi hốt nâng trên thò để chia bà chợ bọn nâng cư dương trâu vật hạt rồi hốt đoàn chân tớ à, tây ta có mình miến à ná cốt có mình miến à nâng chân á đồ chia thiệt tật có chào thiệt tật cạn để xâm lạp chào nâng lạp chào nâng cọt sầm lạp thơ bị chỉ khiết sầm lạp bọn nu dịch kịch mơ mơ hà sật chân nắm đấy bị đau em cọt cặp ta mà cầm bách đại ở lời đấy bị bầy cọt bách nia bọt cạnh về tận nia phân ấy dừng ấy đoàn chân tớ có kế phá ác ơi cọt chọc thừa ca bị chỉ khiết nâng tớ đoàn chân tớ đã bế lượng à cái nãy đi cổ phong thớ với ở đại bản đằng ta bế chọc sầm lạp nó bị sưu bần ná với ở đại đằng này đó rồi bởi vì cổ phong đại thớ là bà nấy chứ
វាអត់អត់ដែលទទួលសម្ផស្សអាដែលពីការដែលឈប់សម្លាប់ហ្នឹងវាអត់ដែលបានទទួលដល់តែដល់គាត់ឈប់សម្លាប់អញ្ចឹងទៅបានគាត់ទទួលអាសម្ផស្សដែលឈប់សម្លាប់ហ្នឹងវាស្រួលទៅហ្មងលះហើយលះហើយតែម្ដងថ្ងៃនេះគាត់ទៅគាត់ចុះទៅលាងខ្លួនស្អាតបាទទៅទៅដោះជាមួយនឹងក្លិនចាំក៏អោបអីស្រួលបួលមកក៏ស្លៀកពាក់សំពត់ល្អល្អអញ្ចឹងមកហាក់ដូចជាស្រួលអើយស្រួលស្រឡះស្រឡំនៃចិត្តខ្លួនក៏វាអត់ច្បាស់វាអត់ឆ្អាបឈាមអីអីទាំងអស់ថាស្រួលអើយស្រួលនឹងអីតែគេរៀបអាហារអីសម្រាប់ជូនគាត់មកណាដំណាក់ហ្នឹងក៏ព្រះសិរិបុត្រលោកមុនទៅលោកយាងទៅក៏ឃើញតិក្ខណីយោបុគ្គលនោះក៏ធ្វើឲ្យគាត់គិតថាអើយ55ឆ្នាំហើយអារបស់សម្រាប់ឲ្យនឹងក៏វាអត់មានតិក្ខណីយោបុគ្គលនឹងក៏អត់ឥឡូវនឹងតិក្ខណីយោបុគ្គលក៏មានទិយធរក៏មានអញ្ចឹងទៅគាត់យកអាមហោបមហារបស់គាត់នឹងប្រគេនថ្វាយដល់ព្រះសារីបុត្រនឹងតែម្ដងនឹងជ្រះថ្លាក្រៃលែងណាស់នឹងនេះហើយដល់តែធម្មតាព្រះសារីបុត្រលោកឆាន់រួយហើយលោកតែងតែសំដែងនៅព្រះធម៌ជាការអនុមោទនាក៏សំដែងទៅនៅស្ដាប់អត់ចូលហើយចូលព្រះធម៌របស់ព្រះអង្គវាទៅខ្ទាស់ជាមួយនឹងអំពើទាំងអស់នឹងឬខ្ទាស់ជាមួយនឹងអាការកັບសម្លាប់អីអីអញ្ចឹងទៅស្ដាប់អត់ចូលទៅហ្មងព្រះសារបុត្រតាមនីលមានោកតាយ៉ាងម៉េចហ្នឹងណោះអូយព្រះអង្គឲ្យខ្ញុំស្ដាប់មិនចូលទេឃើញឯងវាស្ដាប់នៅព្រះធម៌តែទៅឲ្យទៅរំលឹកអារឿងអតីតៈរបស់ខ្លួននឹងឯងយ៉ាងម៉េចយ៉ាងម៉េចខណៈដែលកំពុងគិតនឹងរឿងនឹងក៏កំពុងតែប្រកបមកទៀតដែរនឹងអារឿងអកុសលនឹងបើយើងអត់គិតវានៅតែជាវាទៅជាអតីតៈដល់តែយើងគិតវាមកទៅជាបច្ចុប្បន្នបន្តទៀតខណៈនឹងចិត្តអត់ស្រួលទេនឹងចឹងពុទ្ធសាសនាបង្រៀនឲ្យយើងចឹងនឹងកំគិតនឹងហើយព្រះសារិបុត្រដើម្បីបំបត្តិនៅអតីតៈនឹងអញ្ចឹងយ៉ាងម៉េចថាគេសម្លាប់គេច្រើនណាព្រះសារិបុត្រព្រះអង្គមានបញ្ញាអញ្ចឹងសម្លាប់ដោយខ្លួនឯងឬក៏គេប្រើឃើញទេតកាសួរនោះវាធ្វើឲ្យចៅឃាតកៈនឹងយល់ឃើញថាអាធ្វើដោយគេប្រើនឹងខ្លួនឯងអត់មានទោសអីទេយល់ទេចឹងគាត់តែដំណើរធម៌មិនអញ្ចឹងទេណាគាត់យល់ឃើញអញ្ចឹងក៏យល់ឃើញចឹងអញ្ចឹងណាប្រើថាបរិជាត្រង់បរិជានុញ្ញាតឲ្យសម្លាប់អញ្ចឹងមានលោកឯងបាបដែរនេះអានឹងទុកឲ្យខ្លួនឯងនេះឆ្លើយខ្លួនឯងយល់ឃើញថាអូអញអត់បាបតើណោះដល់
ដល់យល់ឃើញថាអាតីតៈនឹងធ្វើនឹងវាអត់បាបអញ្ចឹងចិត្តនឹងបរិសុទ្ធដែរបរិសុទ្ធបាត់ហើយឃើញទេតែតอนនេះអញ្ចឹងនេះអាកលឹះរឿងនឹងគឺត្រូវអញ្ចឹងហើយចិត្តបរិសុទ្ធព្រះសារបត់ឃើញចិត្តបរិសុទ្ធអស់លុះសំដែងទៅធំពុកតែម្ដងនឹងហើយហើយតែចិត្តបរិសុទ្ធស្អាតហើយធំដាក់ទៅគឺដាក់ទៅជាប់ដាក់ទៅជាប់ដាក់ទៅជាប់ពីព្រោះអីពីព្រោះសតិនិងបញ្ញានឹងផ្លាស់ប្ដូរទៅរហូតផ្លាស់ប្ដូររហូតដូចខណៈដូចកំពុងស្ដាប់នៅព្រះធម៌នេះគឺអត់មានទៅគុណម្ចាស់ទេអត់មានលោកតាលោកយាយបងប្អូនប្រសិទ្ធទេមានតែសតិនិងបញ្ញានិងបញ្ញាបឋមប្រធានជាងគេនៅក្នុងសាសនៅក្នុងសហធរដែលសម្បយុទ្ធជាមួយនឹងចិត្តខណៈដូចកំពុងស្ដាប់នៅព្រះធម៌គឺមានសតិហើយនឹងបញ្ញាណាសតិដែលមានបញ្ញានឹងឯងជាគ្រឿងនាំទៅគឺពេលឮដូចផ្ចិញជាអ្នកមានប្រមាណម៉ាត់ប្រមាណម៉ាត់គឺចាំប្រមាណម៉ាត់នឹងឯងតន់ទាំងអស់ខ្ញុំនិយាយយ៉ាងម៉េចក៏ស្ដាប់តន់ខ្ញុំនិយាយបើស្ដាប់តន់តែតន់នេះចឹងអានេះគឺមានសតិដែលកើតឡើងហើយមានបញ្ញាជាគ្រឿងនាំទៅគឺចាំនៅផ្ចិញជាអ្នកចាំនៅផ្ចិញជាអ្នកអាស័យដោយការអីបានចាំថាអាសតិនេះវាកំចាត់បងនៅភាពឧទ្ធេចៈរវើរវាយហើយបើយើងស្ដាប់ដោយការរវើរវាយគឺអត់អត់ចាប់បានតែមិនដឹងថាម៉េចមិនដឹងថាម៉េចទេយល់លឹងចឹងណាអានេះគឺអត់មានយើងទេគឺមានសភាវៈនឹងឯងហើយបើសិនជាអាសតិនឹងវាបដូរទៅជាទៅជាបញ្ញាមកវិញគឺបញ្ញានឹងឯងដែលមានសតិជាគ្រឿងនាំទៅអានឹងគឺធ្វើឲ្យមានយោនិសោមនសិការៈយល់នៅអនិច្ចញ្ញៈដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនឹងយល់លេងយ៉ាងណាដោយរឿងអញ្ចឹងអរតនីមកយើងយល់នៅក្នុងធម៌នឹងតែម្ដងអត់តណ្ណាយល់ដែលយល់នឹងគឺតួបញ្ញាហើយដែលបានជាយល់មកពីបញ្ញាដែលមានសតិជាគ្រឿងនាំនោះវាញ៉ាំងឲ្យយោនិសោមនសិការៈកើតឡើងក៏តែមានយោនិសោមនសិការៈនឹងបានដល់បញ្ញានេះគឺជាបច្ច័យទៅដល់យោនិសោមនសិការៈការធ្វើទុកក្នុងចិត្តនឹងឯងត្រូវទំនងត្រឹមត្រូវនឹងដូច្នោះធ្វើឲ្យយល់នៅអនិច្ចញ្ញាណហើយកលែងខ្លះព្រះអង្គទ្រង់សង្ខេបមកគឺថាយោនិសោមនសិការៈហើយក៏ធម្មានុធម្មបដិបាទអានឹងគឺព្រះអង្គសង្ខេបអានឹងអង្គសង្ខេបនឹងយល់លេងចឹងហើយបើថាដោយទលាយទៅថាយោនិសោមនសិការៈរួចគឺញ៉ាំងឲ្យមានការសង្រួមនៅN3ញ៉ាំងឲ្យសម្បជញ្ញៈនឹងកើតឡើងញ៉ាំងឲ្យសច្ចរិត3នឹងកើតឡើងញ៉ាំងឲ្យសតិប្បដ្ឋាននឹងឯងកើតឡើងអានឹងក៏វាទៅតាមក្រសែនៃធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងតើអានឹងអញ្ចឹងបានជាចោឃាតកៈនឹងលិខិតខណៈដែលព្រះសាសារបត់សាសួរអញ្ចឹងនោះសំគាល់ថាខ្លួនឯងអត់ខុសទេអត់បាបទេដល់អញ្ចឹងទៅសบายចិត្តដែរ
សบายចិត្តអាក្រណាចិត្តបរិសុទ្ធបរិសុទ្ធព្រះសាររបស់សម្ដែងទៅធោវុត្តម្ដងហើយខណៈនឹងសតិនឹងបញ្ញានឹងវាកើតប្រកฤตទទួលនៅព្រះធម៌ជាប់កាលណាក៏តាំងនៅក្នុងសោតាបត្តិផលខណៈនឹងទៅអបាយទៀតដែរឃើញទេប៉ណ្ណឹងរួចបាត់ហើយអាសម្លាប់នឹងមានការនាំទៅកណ្ដាបាយទៀតដែរថាអត់វាដាច់សមុជឆេតទៅបាត់គឺអាពួកលោភៈឬក៏ពួកទិដ្ឋិឬក៏ពួកវិជិកិច្ឆាដែលវាអាចនាំទៅកណ្ដាបាយភូមិនោះគឺវាស្លាប់អស់ទៅតែម្ដងហើយវាដល់អាអ្នកនាំនោះវាស្លាប់អស់ទៅមានអ្នកណាអ្នកទៅមែនទេអញ្ចឹងទៅវាមកកាន់សុគតិជាបុគ្គលទីអញ្ចឹងយល់ទេអញ្ចឹងហ្នឹងហើយយើងនឹងខ្ញុំអរតនីមកហ្នឹងគឺយើងតលយោទៅវឹកហាត់តយើងទៅយោទៅវឹកហាត់បានយើងយល់ក្នុងធម៌ទាំងអស់នឹងតែម្ដងកាលណាយើងគន់ស្ដាប់ឲ្យអត់យោទៅវឹកហាត់ទេអានឹងអត់ទេយើងគ្រាន់តែចាំដូចជាចាំមេរៀនអញ្ចឹងទេគន់តែអត់ឆ្លៀសទេក៏តើយើងយកទៅហាត់ពុតលត់ដំជាមួយនឹងអាសភាពការនៃជីវិតរបស់យើងអារមីនចាំចេះយើងត្រូវហាត់យ៉ាងម៉េចអាត្រូវយ៉ាងចេះយើងត្រូវទប់យ៉ាងម៉េចកាលណាយើងទប់ជាមួយនឹងកិលេសបានហើយដូច្នេះយើងយល់ធម៌ទាំងអស់ហ្នឹងគឺដោយព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងពីព្រោះវាសិតតែការកើតឡើងនឹងការខត់នៃពពួកអកុសលនឹងក៏កុសលនឹងចឹងតែនឹងចឹងណាចឹងបានសរុបសេចក្តីមកគឺចង់បង្ហាញអំពីរឿងដែលយើងទទួលនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងត្រូវយើងទទួលផងយើងវឹកហាត់ផងហើយបើសិនជាយើងត្រូវឲ្យព្រះអង្គទ្រង់ណែនាំតាមដោយដែលយើងប្រកាសថាពុទ្ធំសរណង្គេឆាមិនោះគឺកិច្ចទាំងអស់ហ្នឹងយើងធ្វើមិនតាន់គ្រប់ផងហើយបើមិនតាន់ធ្វើគិតទៅណាទៀតគិតខំប្រឹងធ្វើដល់តាន់ណាមួយថ្ងៃមួយថ្ងៃយើងធ្វើអត់ទាំងគ្រប់ផងហ្នឹងដូចជាយើងត្រូវខំប្រឹងប្រែងតាមព្រះអង្គនឹងឯងនៅក្នុងជីវិតប្រចាំថ្ងៃនឹងឯងតើអញ្ចឹងបាននៅក្នុងទីនេះអរតនីមកវាមកស៊ីនៅក្នុងឃ្លារបស់អមុតហើយដោយសពផ្សេងមិននឹងមុតឯណាមុតហើយណាណែហើយមុតតាំងពីអង្កលណាតើសូមបីតើយើងក៏អត់ទាំងដឹងផងមែនហ៎ខ្ញុំក៏មុតដបងយើងក៏មុតប្រគុណម្ចាស់ក៏មុតសិតតនអ្នកនៅប្រមាណនេះសិតអ្នកមុតឯណាអ្នកសិអត់មានអ្នកណាមួយដែលអ្នកអត់មុតទេសិនមុតហើយហ្នឹងក៏តែឥឡូវបានជួបព្រះហើយយើងដឹងតែខ្លួនយើងជាអ្នកត្រូវសមមុតអញ្ចឹងយើងត្រូវលូនទៅរកព្រះអង្គមែនទេដើម្បីឲ្យព្រះអង្គដកនៅសហ្នឹងក្រៅអង្គពីព្រះអង្គគឺមិនមានអ្នកណាមួយដែលអាចដកសហ្នឹងបានអញ្ចឹងបានទេសំខាន់ណាស់នៃជីវិតន្ត្រីរបស់យើងដែលបានមកអំពីកុសលរុញច្រានឲ្យយើងបានជួបព្រះពុទ្ធសាសនានេះ
Bởi vì chúng bạn chụp hay ọt luôn tờ ai có ọt độ tế. Vì đôi chị ọt bán bạn chụp mình chẳng. Mình chẳng. Để bạn chụp bố đã xa xa cứ trốn đấy. Bởi ọt bạn độ sổ. Vô lắm chẳng á. Nâng ạ. Hay rương ca đó sư được cơ chư chọc chạp nè. Nâng ạ. Riêng cả đỏ nè. Àm phung ở đỏ nó chư nè nè. Mình chân đấy. Ủa thì họ đôi chìa. Hãy cả ông tôi chìa khơn. Àm nách dân đo nè. Cả đó có bỏ ông trớ tế đỏ. Sơ lọc có sơ lọc xin tử. Cứ bỏ ông trớ tế đỏ ai. Mình nó. Nè nè. Dương dương mơ. Dương nè. Chuyên ca à so nâng chuộp hai hai ớt tự rúa bỏ ông ơi đọ tê khá chữ nè nè khá chữ nào toàn nè khá à túc cổ vê tình niên tình tui đấng à hạ đôi chư việc à chư nâng chư rồi hô đó con là chư mà phê đó đó là đọ hót hái lên chữ dưới vì khá à chư tình nè. Mình nước còn chả đó. À rước đó về một bài chư ai. Tao là dân tự tù làm chả. Bí bí rốt rốt mà chạy ra dễ thò rồi bỏ bài ổng. Mình mến gì rương ca và bật tới sù là thế ná. Tăng ná ná. Nên ạ. Hát bởi dân rồi vô là khai. Tăng về rồi vô là khai đầm sù. Khai biển chá khai biển chó. Bỏ cót chế ọt bán. Ọt bán đỏ đi. Tôi đâu là khai anh chá, đôi khai anh chá. Trong lúc ưu tí ho kịch nở bọn niệm. Nở bọn kịch mơ. Nở bọn chìa niếng á, lâu lâu cháu. Cái áo dương mơ. Kế rồi vô lộ dương. Kế mà áo thứ ấy thế còn là mơ cháu. Tại nơi bê đi kế rồi vô. Lên cho lên lá, lên cho lên lá. Dân là dân plích. Cập nền thế cơ mình đang bàn bành. Cái bường nó vô mà đa mọt. Đó mọt đạ mọt nó xa lạ. À thả tới của mình thả tới là màu. Mình còn máu cái nâu chọc buồn cò trên bàn đằng. Hay dân mơ tới khơi nhà bành cái bường này. Vì to nó còn buồn cò. À lời nếu bọn chị nên anh kịch thời gian mày. Hả? Hãy cô nó bị sợi còn so sánh ở hết một khuôn này làn thiêu ở việc phải mẹ nâng lên lộ ấy cả từng dương từng ấy từng ta từng gì nó gặp thì sao sao ở à, lời dân kết cho mày bởi tại dân khai chạy chứ được coi dân khai chạy sạp bệnh chấn công khai chạy chứ mày nè. Trời lúc của mấy người trời đặt cho mấy ô đại sinh tới. Thường mấy ai ta bán ông bán cái bường này mà mình. Mình đi đâu bọn chị nè. Nè nè. Bà sinh chị dân khai. Khai chai chứ chai nâng trời. Slap đòi bán cái bường nâng ai slap. Nhưng lưu tía họ nó nhìn vô lại ná. Nè nè. Dạ ná. Mình và ông mình đăng thế. Và ông đăng thả. Bố mà chai để dễ. Nông sát sanh này mình mê sửu tế.
có vấn đề vì trái tài giáp có vấn đề à ca giáp nâng đầm bầy bạch chứ đầm bầy rô hốt nên rô hốt có vấn đề trái tài giáp mình chăng ủ tì hò mà đôi chìa trái miên xe bò thì sọt mơ nghề ná hề nhé con cha bầu con cha phóng tăng mềm tên ai na ca lực ni ai na yêu và ca lực ai na yêu mà ca lực ai na sắp và hạ ca lực lực cho lực lắng cho lom cho bốt cho bò khne tư nâng tư ai chân tư tư khơi nhé à hai bậc bây giờ mình prong đầm bây ở bán bò thì sập thế gươm sạ ai mình chẳng ngỏ gươm sạ nơi nâng chẳng chớ ót thôn nơi toàn lại nâng tư họ rừng chăn ấy cứ thà bàn để phê ngày tròn để hú ngày tròn chăn bàn để hay à để phê sẽ chia ấy khla nó lô để chăn ấy cứ thà viền che viền cho tức đau tức để che ấy ná chợ bốt chợ bò ấy phê nâng ơi cứ cho cứ nói chia là tức phê mà đau ta anh đừng chăng biết trái để ót tròn chăng làm toàn đến chăng anh ấy con này cứ từ riêng sờ phòng ấy dướng có đôi khi như chân này ôi ngày đã là ngày ở bò sót đang thay tròn nâng vì muốn thọp tệ mà chàn thì là muốn đó là cái ngày sẽ đặt bầy chàn rồi sẽ cua dục khla gì mấy bị clean khla gì say khla gì say cho ấy chân tay chuyên cá nó có đăng côn nơi với côn không bao giờ ngày đến ngày bao sọt mài nó côn kịch ấy sẽ kịch cơ mà ơi mài còn nó prap đi thôi có thua tâm thôi có hay tự còn té chết nó nhau mày vậy chết nó bị tròn nè anh đứng chung chung lơ ô tê hò tờ hơi ra hốt đó mong xung rùm em trí có má nó không phô chôn ấy sắc tờ cường dạ ná bệ đó miền bệ phía để dương chô luôn tờ ai có ông đọ xó thầm ở đá lô cừu bê nơi bê nâng một xó mình trừ bê mình trừ mơ mê nó mơ giang mày Trời mơ là hai cái trời phê đánh chập đòn xò nâng kia mơ là ta một rẽ cứ rồi một trời mình chăng nó trời kia àm phê kia nâng nhà mày xưng là xin lọp ô dì đường chư đứng giống chàng xò mò chư kia hay kia mình kia mà đòn hai đằng kia cho kia lá ngài dơ nè nhô đôi côn sạc và lạm bờ vậy họ đòn kia ấy bạn đang chìm rơi ta sò đến một trừ sò đến một mình trừ của màn tê sò đến một rẻ còn dướng sò dướng một trừ được cả rẻ mình chẳng từ kia nhồi đòn này hãy bàn kia hãy bàn trời vô công bật à mình chăng
ចាក់ជ្រក់នៅតាមសដល់ឆ្វៀលអាសាច់ដែលជាប់ជាមួយនឹងដងសទៅអាចុងសដល់ណាគឺឆ្វៀលពូប៉ុណ្ណឹងមិនអញ្ចឹងហើយបានឆ្កៀលសាច់យកអស់បានដកសមកជើងជើងអូយអានឹងសន្លប់បាត់ហើយនឹងអញ្ចឹងក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធអាណិតយើងដែរអាណិតនៅតែអាណិតយើងយាយអាណិតចៅសឹងស្លាប់ហើយក៏ប៉ុន្តែទៅទៅលោកអញ្ចឹងមែនហ៎ចង់ឈាមល្មិចក៏ខកមិនដាច់មិនឲ្យមកសិនទៅមិនកុំឲ្យអាបំបីនឹងវាស្លោះចូលទៅក្នុងនឹងមិនអញ្ចឹងត្រូវឈាមមិនគឺថ្មិចក៏ភ្នែកតាំងចិត្តមមថាដាច់អីដាច់ចោះឲ្យទៅបានបំបីមកវិញហើយយ៉ាងណាព្រះដំណឹងរភីមិនមែនព្រះអង្គមិនអណិតទេក៏ប៉ុន្តែទិសដៅគឺត្រូវដកដកសឲ្យបានកាលណាដកសទៅគឺយើងត្រូវតែជាអញ្ចឹងតែម្ដងណាប់តនេះអញ្ចឹងណែណាហើយដូចជាប្រគុណម្ចាស់អីអីហ្នឹងដកសបានហើយអីអញ្ចឹងទៅទៅថែតំខ្លួនឯងអាលបួហ្នឹងនឹងព្រះអង្គដកហើយត្រូវមានសិលបដិមោកសង្វរៈសិលណោអិនទ្រីសង្វរៈភោជនេមត្តញ្ញុតាជាកិរិយានុយោអីអីហ្នឹងគឺត្រូវថែតំខ្លួនខ្លួនឯងលបោះហ្នឹងតាមព្រះអង្គលបោះណាស្លែងអីកុំឆាន់កុំពិសាអីខ្លាចវារើឡើងវិញហើយត្រូវលៀងត្រូវដោះតាមពេលវេលាកុំឲ្យដើរទៅហាលថ្ងៃអីឲ្យដីកម្មនេះខ្លាចគុំខ្ទូសអីឡើងវិញអត់តនេះអញ្ចឹងអ្នកត្រូវថែអញ្ចឹងអាហ្នឹងគឺយើងត្រូវថែសុខភាពមិនមែននៅលើព្រះអង្គសុទ្ធទេនៅលើយើងផងព្រះអង្គគ្រាន់តែអ្នកដកឯការថែរបួសគឺយើងត្រូវតែថែដោយខ្លួនយើងដល់តណ្ណាហើយរបួសប្រមាណកន្លែងនឹងហើយក៏មួយកន្លែងនឹងហើយរបួសសិតតែរបួសធ្ងន់ធ្ងន់ធ្ងន់គឺ6កន្លែងហ្នឹងឯងហ្នឹងណាអញ្ចឹងប៉ុណ្ណឹងទៅឲ្យយើងតទៅចាប់ទៅសេចេះទៅទៅអស់បានទៅសេហ្នឹងឯងណាអញ្ចឹងតន់ទាំងអស់គ្នាណាចុះបន្តសសេក្រហមបស្សន្តានំណាមានដូចលើកមុនហើយបស្សន្តានំចេះតែសេហើយណាបាទដកឃ្លាបន្តិចអវិជ្ជន្ធការាអវដស្រអេជួជើងជួណូជើងធួកស្រអារោស្រអាអវិជ្ជនធការាទៅស៊ីឲ្យជាប់គ្នាវរៈណៅបស្សន្តានំអវិជ្ជន្ធការាវរណោដកឃ្លាបន្តិចតន្តេះលោកសន្និវាសោលោកសន្និវាសោ
đó clear bản tích kệ lê sắc kệ lê sắc đó clear bản tích bánh chiếc rèn kệ lê sắc bánh chiếc rèn bó nhố chương chúa rố sạ ẩm đó clear bản tích bạc khách tàu bó có chương kho sạ ế to chương to sạ ảo kệ lê sạ bánh chế rèn bạc khách tàu đó clear bản tích ta sạ to so chương so ta sạ đó clear bản tích nát thanh nhào ta sạ nát thanh nhào đó clear bản tích cao chế cao chế co đã sạ áo cho đã sạ ế đó clear bản tích a láo cẳng o đã sạ a lô đã sạ áo co sạ ẩm a láo cẳng đó clear bản tích tê sê tà tê sê tà đó clear bản tích anh nhạ trạ anh nhạ trạ đó clear bản tích mẹ dì tệ múa dù sạ a to sạ ế anh nhạ trạ mẹ dì tệ Pasantanang avichan thekara vyaranao lokasan nivyasao kilesa panchareng pakhattao tasanathanyao kao che alao kang teseta anyatra neyete ta sẽ khiêu vĩnh trông khơi thả trông khơi thả đó clear bản tích lô son nị về trông khơi thả lô son nị về miên ngô ngực cư á vị trí miên ngô ngực cư á vị trí miên ngô ngực cư á vị trí
ជាគ្រឿងរារាំងមានងងឹតគឺអវិជ្ជាជាគ្រឿងរារាំងដកឃ្លាបន្តិចធ្លាក់ចុះក្នុងទ្រុងគឺកិលេសធ្លាក់ចុះក្នុងទ្រុងគឺកិលេសដកឃ្លាបន្តិចបុគ្គលដតីនីមួយបុគ្គលដតីនីមួយដកឃ្លាបន្តិចជាអ្នកបង្ហាញនៅពន្លឺបុគ្គលដតីនីមួយជាអ្នកបង្ហាញនៅពន្លឺដកឃ្លាបន្តិចដល់លោកសន្និវេសនោះដល់លោកសន្និវេសនោះដកឃ្លាបន្តិចក្រៅពីដដ្ឋាគតក្រៅពីដដ្ឋាគតដកឃ្លាបន្តិចមិនមានឡើយក្រៅពីដដ្ឋាគតមិនមានឡើយត្រង់ឃើញថាលោកសន្និវេសមានងងឹតគឺអវិជ្ជាជាគ្រឿងរារាំងធ្លាក់ចុះក្នុងត្រង់គឺកិលេសបុគ្គលដតីនីមួយជាអ្នកបង្ហាញនៅពន្លឺដល់លោកសន្និវេសនោះក្រៅពីដដ្ឋាគតមិនមានឡើយត្រឹមត្រូវទេណាសាកសួរទៅគុណចាដើម្បីតសាកសួរបានអាចយើងឆ្លៀសឆ្លាតដឹងខុសត្រូវបានហើយព្រោះធម៌របស់ព្រះអង្គកាលណាយើងសិក្សាមិនបានសាកសួរគ្នាទេខ្លាចលោយើងគិតទៅវាអត់ដល់អញ្ចឹងសាកសួរទៅកូនចាស់មានពេលវេលាយើងជួបជុំគ្នាអាចសាកសួរបានអញ្ចឹងកូនចាស់សូមរតនានិមន្តកូនចាស ក្នុងវិញ្ញាណខណ្ឌនៅក្នុងវិញ្ញាណខណ្ឌហើយលោកវិញ្ញាណខណ្ឌល
ដូចជាកលវិជាតាមកតែឆ្កោវិញ្ញាណថាវិញ្ញាណថាចិត្តបានគឺណានឹងត្រូវចិត្តទាំងចិត្តបែបពូនរបស់យើងទាំងមានពូនផលខ្លួនចូលចិត្តវិញ្ញាណវិញ្ញាណបែបដែលគេដូចជាកលវិជាចំពោះឲ្យតែវាជាសង្កតធវរពជោទាំងអស់ហ្នឹងគឺចឹងណាកន្តិធដែលគួរដល់ការប្រកាន់នៃឧបាទានបានលោកុត្រធអត់អាចមកជាអារម្មណ៍របស់កិលេសបានទេបើធហ្នឹងមិនអាចមកជាអារម្មណ៍របស់កិលេសបានយើងអាចវាបានណាកូនចាស់ដែលថាជាកលមាយាហ្នឹងពីព្រោះអីវាព្រោះព្រះអង្គទ្រង់សម្ដែងនៅខណ្ឌរូបខណ្ឌហ្នឹងឯងប្រៀបបាក់ប្រៀបបានដូចជាអីរូបខណ្ឌបាទដុំពពុះទឹកហើយវេទនាខណ្ឌដូចជាក្រពេញទឹកដែលវាបាទដែលវានៅអមជាមួយនឹងអាក្ពេញទឹកនឹងតូចតូចព្រិចព្រិចនឹងហើយសញ្ញាខណ្ឌដូចជាបាទដូចជាថ្ងៃបណ្ដាលកូនអេសង្ខារខណ្ឌដូចជាដើមជេកហើយវិញ្ញាណខណ្ឌដូចជាកលមេយាទាំងអស់នឹងគឺប្រគុណម្ចាស់ចាប់សេចក្តីក្រៃនេះចាប់សេចក្តីថាគឺវិសិទ្ធិរបស់ដែលវាមិនពិតវាមិនពិតសោះក៏ប៉ុន្តែយើងច្រឡំថាវាពិតអាហ្នឹងគោលដែលព្រះអង្គទ្រង់សម្ដែងអំពីខណ្ឌ5មានសេចក្តីប្រៀបធៀបហ្នឹងគឺថាគឺយើងច្រឡំទៅក្នុងខណ្ឌ5ហ្នឹងឯងខុសអំពីការពិតក៏ប៉ុន្តែយល់ថាវាជារបស់ពិតអញ្ចឹងឧទាហរណ៍ដូចជារូបខណ្ឌដូចជាដុំពពុះទឹកយើងសង្កល់នៅរូបខណ្ឌហ្នឹងដូចរបស់ដែលយើងអាចយកជាទីពឹងបានអញ្ចឹងពីព្រោះអីពីព្រោះពពុះទឹកដែលព្រះអង្គធ្វើសេចក្តីប្រៀបធៀបមិនដោយអពពុះទឹកយើងស្រក់នៅក្រោមតួស្បូវរួងស្បូវអីទេណាគឺពពុះទឹកដែលវាធ្លាក់នៅតលេកុងគីកូនចាគឺវាប៉ុនផ្ទះនៅតំងហើយមើលទៅឃើញដែកឲ្យស្គឹមល្មមយើងឡើងទៅហែលទៅឡើងលេងបានចឹងឯងមើលទៅដូចយើងទៅឡើងទៅលើពពុះទឹកនឹងឯងបានធំប៉ុនផ្ទះនឹងវាហូរមកកូនចាណាអាហ្នឹងដុំពពុះទឹកនឹងគឺព្រះអង្គប្រៀបធៀបទៅនឹងវាមើលទៅហាក់ដូចជារបស់ដែរនឹងអាចទីយោទីពឹងបានយល់លេខកូនចាណានឹងក៏ប៉ុន្តែតាមពេចវាពពុះទឹកសោះយើងវាសង្កល់ខុសអំពីពពុះទឹកយល់លេងចឹងណាណាដូចជាវេទនាអីដូចជាកពេញទឹកហ្នឹងអាទីទួចហ្នឹងឯងហើយយើងរាល់ថ្ងៃវាដូចជាសង្កល់ថាអាសុខវេទនាហ្នឹងដូចយើងត្រូវការសម្បើមក
ហាក់ដូចជារបស់ទាំងអស់នឹងឯងបានមកដូចមកជាទីកប់ចិត្តជាទីអប់ចិត្តរបស់យើងនឹងសប្បាយរីករាយខ្លាំងខ្លាណាស់នឹងសម្ដៅច្រើនធ្ងន់ទៅលើសុខវេទនាហ្នឹងកូនចាណាក៏ប៉ុន្តែសុខវេទនាទីបំផុតនៃសុខគឺអីគឺទុក្ខដែលយើងហៅថាវិបរិណាមទុក្ខហ្នឹងណាវិបរិណាមទុក្ខណាគឺវាអាសេចក្តីសុខហ្នឹងគឺជាការប្រែប្រួលរបស់ទុក្ខតាគឺការប្រែប្រួលរបស់ទុក្ខតាហើយយើងសង្កល់ថាអាសុខនឹងឯងអូហាក់ដូចជាការសប្បាយរបស់យើងតាមដែលយើងពេញចិត្តឬក៏សេចក្តីសុខតាមផ្លូវកាយតាមដែលយើងពេញចិត្តនោះដូចជាវាសុខរហូតបាននៅទីពឹងអញ្ចឹងណាបងចាណាអញ្ចឹងព្រះអង្គទ្រង់សម្ដែងថាពឹងយ៉ាងម៉េចបានដូចជាកពេញទឹកអញ្ចឹងដល់តាមនេះអញ្ចឹងណាគឺយើងវាសង្កល់ថាដូចជាមានទីពឹងអញ្ចឹងព្រះអង្គប្រៀបធៀបឲ្យវាដូចជារបស់ដែររੋទីពឹងគ្មានអានេះចំណុចដែលយើងត្រូវយល់សរុបទៅអញ្ចឹងហើយមិនគុំចេះខៃសេចក្តីទៅតាមអញ្ចឹងទៅអត់ចេះលំអៀងសេចក្តីយេអោដូចជាសញ្ញាប្រៀបបីដូចជាព្រិចថ្ងៃឬក៏ថ្ងៃបណ្ដាកូនធម្មតាថ្ងៃបណ្ដាកូនយើងមើលពីចម្ងាយថាជាអេថាជាទឹកក៏ទៅដល់ទឹកដែរអត់ឃើញទេអានឹងដែលយើងសង្កល់ខុសនឹងវាសង្កល់អញ្ចឹងវាខុសអំពីអាការៈពិតរបស់សញ្ញាខណ្ឌនឹងអសង្ខារខណ្ឌប្រៀបដូចជាដើមចេកនឹងអូត្រង់អត់បាច់អត់បាច់បានបកសបកនេះវាត្រង់ស្អីសឡូនថ្មងដើមចេកមូលល្អណាស់ធ្វើសសរផ្ទះអីមកជាប់ហ្នឹងគាត់តែធ្វើកើតដែរគឺអត់វារកក្លិនវាអត់ឃើញហើយកាលណាព្រះអង្គសម្ដែងថាដូចជាដើមចេកហ្នឹងព្រោះមានន័យថាវាមន់តំវាអត់រួចអាសភាវៈដែលតតែងទាំងអស់ហ្នឹងអាតតែងចាត់ចែងក្នុងហ្នឹងគឺវារួមមន់តំទៅអត់កើតដូចជាដើមចេកទាំងហួសពីតែ3 4 5ថ្ងៃទៅវារលួយអស់ហើយយល់ទេអញ្ចឹងជាកលនិយាកលនិយាហ្នឹងគុំចាស់តាមពិតវាពិតដូចយើងឃើញដែរហ្នឹងឧទាហរណ៍មកថាគេយកកសែងមកមូគេទៅប្រុសប្រៀបនៅដៃគន្តែសួរថាអាកសែងហ្នឹងទៅជាប្រៀបដឹងឃើញទេតាមទៅវាអត់មែនផងវាគន់និយាយការកុហកបោកប្រាស់តែប៉ុណ្្នឹងឯងអាវិញ្ញាណរបស់យើងហ្នឹងវាអញ្ចឹងគឺសេចក្តីទាំងអស់ហ្នឹងគឺកូនចាស់ចាប់យកថាអារបស់ដែលវាមិនយល់ទីពឹងមិនបានយើងសង្កល់ថាទីពឹងបានអញ្ចឹងទៅណាហ្នឹងតែប៉ុណ្្នឹងឯងកូនចាស់ហ្នឹងជាកលនិយាក៏ប៉ុន្តែខ្ញុំដោយពិតប្រគុំចាស់ចឹងថាដូចជាលោកកតរៈចិត្តណាគុនចាស់ណាលោកកតរៈចិត្តវាមិនអាចមកជាអារម្មណ៍របស់ឧបាទានរបស់កិលេសបានអញ្ចឹងទៅ
ជើងអាចវាបានហ្នឹងកូនចៅពីព្រោះចិត្តហ្នឹងគឺជាចិត្តដែលកន្លងលោកលោកតរៈហ្នឹងកូនចៅហ្នឹងគឺឆ្លងគឺជាចិត្តដែលឆ្លងលោកក៏ប៉ុន្តែមិនមែនជាអសង្កតៈទេនៅជាសង្កតៈដែលបច្ច័យតតែងបានក៏ប៉ុន្តែវាមិនអាចមកជាអារម្មណ៍របស់គេលេះបានទេកូនចាស់អាចវាក៏មិនជាតោះអីដែរណាកូនចាស់តាមតោះណានឹងចឹងគណានិមន្តកូនចាស់កន្តិកណាកណាចង់ឲ្យតាកណាខ្ញុំកណាពយល់ទៅកូនចាស់សួរមកវិញសួរដេញដោលទៅកូនចាស់អត់មានជារឿងអីទេសួរដេញដោលដើម្បីយើងឲ្យយើងយល់តែមែនទេឲ្យចូលលោកគ្រូថាអញ្ចេះគាត់តែនៅនោះវិញចេះទៀតដូចម៉េចវាអញ្ចឹងណាកូនចាស់ណារៀនខ្លះហានដូចស្រុកគេអត់មានណោអីទៅគេសួរដេញដោលគ្នាដើម្បីរកខុសរកត្រូវចឹង